ម្មវិធីផ្សាយផ្ទាល់នៅថ្ងៃប្រហោះទី17ខែកញ្ញាក្នុងរយៈពេល1ម៉ោងនេះនឹងធ្វើការជជែកពិភាក្សាលើប្រធានបទតើអ្វីជាបញ្ហាសុខភាពផ្លូវចិត្តរបស់សកម្មជនសិទ្ធិមនុស្សដែលវាគ្មិនចូលរួមនៅក្នុងថ្ងៃនេះគឺលោកវេជ្ជបណ្ឌិតមុនីសថារាជាទីប្រឹក្សាបច្ចេកទេសរបស់អង្គការចិត្តសង្គមអន្តរវប្បធម៌ហៅកាត់ថា TPO និងជាវេជ្ជបណ្ឌិតឯកទេសជំងឺផ្លូវចិត្តនៅមន្ទីរពេទ្យព្រះកុសុមៈផងដែរចាសសូមជម្រាបសួរបាទជម្រាបសួរប្រសិនបើប្រិយមិត្តចង់ចូលរួមបញ្ចេញមតិឬសួរជាសំណួរមកកាន់វាគ្មិនក្នុងកម្មវិធីយើងថ្ងៃនេះលោកអ្នកអាចហៅមកកាន់តាមរយៈទូរស័ព្ទចំនួន3ខ្សែ016 06 098 20 20 17លោកអ្នកក៏អាចសួរជាសំណួរនៅពេលដែលយើងកំពុងផ្សាយផងដែរតាមរយៈគេហទំព័រ Facebook The Cambodian Center for Human Rights ឬដើម្បីចូលទៅកាន់គេហទំព័ររបស់យើង cchr.cambodia.org/khmer/radio ក៏បានលោកអ្នកនាងអាចស្ដាប់សម្ដែងផ្ទាល់បានតាមរយៈគេហទំព័ររបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា cchr.cambodia.org/radio ហើយលោកអ្នកដែលជាពលរដ្ឋរស់នៅសហរដ្ឋអាមេរិកក៏អាចស្ដាប់វិទ្យុសិទ្ធិមនុស្សកម្ពុជាតាមរយៈការហៅទូរស័ព្ទមកលេខ712-432-32-10គុតដោយឥតគិតថ្លៃលោកអ្នកនាងស្ដាប់ជាទីមេត្រីយើងដឹងហើយថាសុខភាពផ្លូវចិត្តពិតជាមានសារៈសំខាន់ណាស់សម្រាប់មនុស្សគ្រប់រូបបើសុខភាពផ្លូវចិត្តយើងល្អនោះការប្រកបរបរនិងការរស់នៅនឹងប្រកបដោយសុខុមាលភាពដោយឡែកងាកមកមើលសកម្មជនសិទ្ធិនោះវិញដែលយើងតែងតែឃើញសកម្មភាពតវ៉ានានាដែលធ្វើឡើងដោយសកម្មជនសិទ្ធិមនុស្សដើម្បីស្វែងរកយុត្តិធម៌និងដំណោះស្រាយផ្សេងៗពីបណ្ដាក្រុមហ៊ុននិងស្ថាប័នផ្សេងៗបានទទួលរងនូវការគំរាមកំហែងការបៀតបៀនការយាយីដែលដាក់សម្ពាធផ្លូវចិត្តយ៉ាងខ្លាំងនិងបង្កឲ្យពួកគាត់មានបញ្ហាតានតឹងផ្លូវអារម្មណ៍ផងដែរតើសកម្មភាពតវ៉ាទាំងនោះបង្កជាបញ្ហាផ្លូវចិត្តអ្វីខ្លះដល់សកម្មជនសិទ្ធិមនុស្សហើយចង់ដឹងថាតើបញ្ហាសុខភាពផ្លូវចិត្តមានសកម្មជនសិទ្ធិមនុស្សនឹងជាអ្វីដែរយើងអាចចូលមកក្នុងកម្មវិធីយើងដើម្បីធ្វើការបកស្រាយពីលោកវេជ្ជបណ្ឌិតយើងផងដែរចា៎ហើយជាដំបូងនាងខ្ញុំក៏ចង់ក៏មានសំណួរជាទូទៅតកតងទៅនឹងបញ្ហាផ្លូវចិត្តសួរទៅលោកវាគ្មិនផងដែរនាងខ្ញុំចង់សួរថាតើអ្វីទៅជាបញ្ហាផ្លូវចិត្តជាលក្ខណៈទូទៅចាលោកវិជ្ជាមនិតបាទជំរាបសួរប្រិយមិត្តមិត្តអ្នកស្ដាប់វិទ្យុសិទ្ធិមនុស្សកម្ពុជាជាទីមេត្រីខ្ញុំបាទវិជ្ជាមនិតមុនីសុធារាជាវិជ្ជាមនិតឯកទេសជាមួយផ្លូវចិត្តនៃទីកតព្រះកុសុមៈហើយនឹងក៏ជាទីប្រឹក្សាបច្ចេកទេសឲ្យអង្គការ TPO ផងដែរថ្ងៃនេះខ្ញុំមានកិត្តិយសដែលបានចូលរួមក្នុងកម្មវិធីវិទ្យុសិទ្ធិមនុស្សកម្ពុជាក្នុងក្របខ័ណ្ឌនៃបញ្ហាផ្លូវចិត្តបាទហើយដែលប្រធានបទបញ្ហាផ្លូវចិត្តនេះយើងត្រូវស្គាល់ដើម្បីយើងស្គាល់បញ្ហាផ្លូវចិត្តនេះគឺយើងត្រូវស្គាល់ស្អីទៅជាសុខភាពផ្លូវចិត្តនឹងជាមុនបាទជាទូទៅសុខភាពផ្លូវចិត្តគឺជាសុខភាពមួយក្នុងចំណោមសុខភាពបាទយើងនិយាយពាក្យថាសុខភាពយើងមិនអាចបំភ្លេចបានទេសុខភាពផ្លូវកាយសុខភាពផ្លូវចិត្តហើយនិងសុខភាពខាងផ្លូវសង្គមក្នុងនោះរាប់តាំងពីសុខភាពខាងសាសនាជំនឿអីចឹងជាដើមมันអាចបាត់ណាមួយបានទេសម្រាប់ឲ្យយើងបានសុខភាពល្អនោះបាទឃើញបើតែយើងគិតមួយភ្លែតតម្រង់ទៅរកតែសុខភាពរាងកាយគឺកាយសម្បទាមាំមួនអត់មានជំងឺនៅក្នុងរាងកាយប៉ុន្តែបញ្ហាផ្លូវចិត្តបើសិនជាយើងមានរាងកាយនោះក៏មិនអាចទ្រទ្រង់បានដែរគឺបាត់តុល្យភាពរវាងសុខភាពទាំង3យ៉ាងនោះគឺយើងក៏អត់មានសុខភាពល្អដែរ
ម្យ៉ាងទៀតផ្នែកខាងសង្គមបើយើងអត់មានសុខភាពល្អខាងសង្គមទេយើងរស់នៅនៅក្នុងភ័យភាពភ័យខ្លាចជាប់ជាប្រចាំនោះបញ្ហាផ្លូវចិត្តរបស់បុគ្គលក៏កើតមានហើយបញ្ហារាងកាយនឹងក៏កើតមានជាបន្តមកទៀតបន្ទាប់ពីយើងមិនមានសុខភាពខាងផ្លូវសង្គមក៏យើងអត់មានសុខភាពខាងផ្លូវចិត្តហើយក៏ប៉ះពាល់ដល់រាងខាងរាងកាយដែលយើងអាចញ៉ាំមិនបានយើងអាចគេមិនលក់អីចឹងជាដើមវិលមកបញ្ហាផ្លូវចិត្តនេះវិញដូចខ្ញុំបានជម្រាបខាងដើមអញ្ចឹងស្អីទៅជាសុខភាពផ្លូវចិត្តពុំមិញជាសុខភាពជាទូទៅសុខភាពផ្លូវចិត្តយើងអាចពិនិត្យវិច័យមើលទៅលើការគិតរបស់មនុស្សហើយនឹងអារម្មណ៍របស់មនុស្សដែលយើងតែងតែมันអាចកាត់ផ្តាច់ចេញពីគ្នាបានទេមនុស្សយើងតែងតែមានការគិតហើយការគិតនោះឲ្យចេញជាអារម្មណ៍បើយើងមានការគិតល្អយើងនឹងមានអារម្មណ៍ល្អយើងអាចផ្ដើមចេញជាដំបូងមើលទៅលើខ្លួនឯងតើយើងគិតអំពីខ្លួនឯងនឹងយ៉ាងដូចម្ដេចបើយើងគិតអំពីខ្លួនឯងយើងពេញចិត្តខ្លួនឯងយើងគិតល្អអំពីខ្លួនឯងយើងពេញចិត្តនឹងខ្លួនឯងនោះយើងមានអារម្មណ៍ល្អសម្រាប់ខ្លួនឯងមួយចំនួនទៀតយើងគិតយ៉ាងដូចម្ដេចជាមួយអ្នកដទៃជាពិសេសអ្នកនៅជុំវិញខ្លួនយើងដំបូងបំផុតគឺអ្នកនៅក្នុងក្រុមគ្រួសារយើងអាចនឹងអ្នកឆ្ងាយពីក្រុមគ្រួសារយើងគឺអ្នកនៅក្នុងភូមិផងរបងជាមួយឬក៏អាចអ្នកនៅក្នុងខេត្តឬក៏ប្រទេសនិងរហូតដល់ក្រៅប្រទេសសហគមន៍អន្តរជាតិទាំងចឹងជាទីដើមបើយើងគិតទៅល្អជាមួយនឹងអ្នកដទៃនោះអារម្មណ៍យើងជាមួយអ្នកដទៃក៏បានល្អតែណាយើងមានអារម្មណ៍ល្អជាមួយអ្នកដទៃនិងទំនាក់ទំនងជាមួយអ្នកដទៃក៏បានល្អហើយសុខភាពផ្លូវចិត្តនោះគឺវាតាក់ទិនទៅនឹងការគិតរបស់ខ្លួនហើយនឹងអារម្មណ៍របស់ខ្លួនចំពោះខ្លួនឯងនិងចំពោះអ្នកដទៃលើសពីនឹងទៅទៀតវាតាក់ទិនផងដែរទៅលើតម្រូវការរបស់មនុស្សយើងក្នុងការរស់នៅហើយតម្រូវការនេះទៀតសោតវាប្រែប្រួលទៅតាមអាយុវ័យកាលរបស់យើងកាលយើងកើតមកតូចយើងត្រូវការតែបាវឆ្អែតយើងត្រូវការការថ្នាក់ថ្នមពីពុកម្ដាយធំតិចទៀតទៅយើងត្រូវការជាប់ខ្លួនទៅជាមួយនឹងសង្គមខាងក្រៅដែលយើងត្រូវការការចេះដឹងចង់ដឹងចង់រៀនសូត្រអីចឹងជាដើមយើងក៏បានទៅសាលារៀនធំតិចទៀតទៅយើងជាប់ខ្លួនយើងកាន់តែច្រើនទៅនឹងសង្គមតាមរយៈការមានពួកម៉ាក់មានមិត្តភ័ក្តិមានសង្គមខាងក្រៅជាអ្នកតម្រង់មានសាលារៀនមានអីចឹងជាដើមហើយសាលារៀនហ្នឹងក៏មានកម្រិតអីចឹងទៅទៀតមួយចំនួនទៀតកាលណាយើងធំតិចទៀតតម្រូវការរបស់យើងគឺត្រូវការមានការងារធ្វើយើងត្រូវការដើរតួនាទីនៅក្នុងសង្គមយើងត្រូវការឲ្យសង្គមទទួលស្គាល់ទាំងអស់នេះវាឈានឡើងជាលំដាប់ពីមួយវ័យទៅមួយវ័យដល់ទៅពេលយើងធំតិចទៀតយើងត្រូវការមានគូសករយើងត្រូវការធ្វើជាឪពុកម្ដាយគេយើងត្រូវការទទួលខុសត្រូវយើងត្រូវការចិញ្ចឹមអ្នកជំនាន់ក្រោយកាលណាយើងអាយុបានច្រើនទៅទៀតរហូតដល់យើងចូលដល់វ័យចាស់យើងត្រូវការពិនិត្យមើលលទ្ធផលដែលខ្លួនយើងនឹងបានធ្វើពេញចិត្តឬមិនពេញចិត្តចំពោះសមិទ្ធផលដែលខ្លួនបានកសាងកន្លងមកហើយនឹងចាប់ផ្ដើមភ្ជាប់ខ្លួនជាមួយនឹងអនាគតកាលទៅមុខទៀតនៅក្នុងបរិបទខ្មែរយើងគឺគាត់មានសាសនាគាត់ទៅវត្តគាត់មានក្រុមអ្នកកម្មធម៌អាអីជាមួយគ្នាតម្រង់ទិសដើម្បីឆ្ពោះទៅរកជាតិមុខអីយ៉ាងចម្ដាំនេះតាមជំនឿរបស់ខ្មែរដូច្នេះតម្រូវការដែលខ្ញុំរៀបរាប់ខាងដើមមកវាវិវត្តទៅតាមវ័យហើយបើសិនជាតម្រូវការទាំងអស់នោះយើងគិតថាជាតម្រូវការមូលដ្ឋានតម្រូវការមូលដ្ឋានទាំងអស់នោះបើសិនជាយើងទទួលបានពេញលេញនោះយើងនឹងឈានទៅរកដំណាក់កាលផ្សេងផ្សេងទៀតនោះបានល្អប្រសើរបើយើងជួបឧបសគ្គនៅកន្លែងដំណាក់កាលនីមួយៗនោះដំណាក់កាលក្រោយៗដែលជាតម្រូវការដែរនោះ
គង់តែខ្វះបន្តបន្តទៅទៀតហើយវិបត្តិឬក៏យើងថាបញ្ហាផ្លូវចិត្តនោះអាចមាននៅក្នុងដំណើរនៃការវិវត្តរបស់មនុស្សដូច្នេះមនុស្សគ្រប់រូបអាចនឹងជួបបញ្ហាផ្លូវចិត្តគ្រប់ពេលគ្រាន់តែបញ្ហាផ្លូវចិត្តនោះអាចឈានទៅដល់ជំងឺឬក៏អាចមិនគ្រាន់តែជាជំងឺគ្រាន់តែជាបញ្ហាឬក៏ជាគ្រាន់តែវិបត្តិបញ្ហាផ្លូវចិត្តរបស់មនុស្សតែងតែមានជារៀងក្នុងជីវិតរបស់មនុស្សយើងប៉ុន្តែដំណាក់កាលនោះដំណាក់កាលណាមួយនោះបញ្ហានោះវាធំពេករហូតទៅដល់មានវិបត្តិហើយវិបត្តិនោះបើសិនជាអត់បានដោះស្រាយទេរហូតទៅដល់ប៉ះពាល់ការបំពេញមុខងារប្រចាំថ្ងៃនោះយើងនឹងទៅជាជំងឺដូច្នេះការជួយទៅតាមដំណាក់កាលនោះដែរកាលណាជាជំងឺយើងត្រូវការព្យាបាលកាលណាយើងមានត្រឹមតែវិបត្តិយើងអាចត្រូវការដោះស្រាយវិបត្តិកាលណាយើងមានបញ្ហាយើងត្រូវពិនិត្យមើលថាតើយើងត្រូវធ្វើម៉េចឲ្យខ្លួនយើងនឹងមានបញ្ហាតិចបំផុតតែឲ្យថាយើងអត់ជឿថាអត់មានបញ្ហាសោះអត់បានទេដែលយើងថាជាបញ្ហាចា៎លោកចាំដិតអំបញ្ញមិញគឺជាស្ថានភាពទូទៅនៃបញ្ហាផ្លូវចិត្តអញ្ចឹងនាងខ្ញុំក៏ចង់ឲ្យលោកវេជ្ជបណ្ឌិតបញ្ជាក់ផងដែរថាតើចំពោះសកម្មជនវិញតើអ្វីជាបញ្ហាផ្លូវចិត្តរបស់គាត់ចា៎មុននឹងយើងឈានទៅដល់ករណីពិសេសដែលសកម្មជនគាត់ប្រឈមមុខយើងមើលករណីជាទូទៅមនុស្សយើងនៅពេលដែលយើងជួបយើងរស់នៅយើងតែងតែប្រឈមមុខជាមួយនឹងបញ្ហាប៉ុន្តែខ្លួនយើងអាចសម្របសម្រួលជាមួយនឹងបញ្ហាហ្នឹងបានយ៉ាងហោចណាស់ពីមួយជំហានទៅមួយជំហានមនុស្សយើងចេះដោះស្រាយបញ្ហាហ្នឹងទៅតាមបទពិសោធន៍របស់ខ្លួនដែលបានជួបកាលពីតូចយើងមិនទាន់ចេះដើរយើងចាប់ផ្ដើមរៀនដើរបន្តិចម្ដងបន្តិចម្ដងនោះយើងជួបដួលប៉ុន្តែមនុស្សយើងព្យាយាមងើបក្រោកមកវិញហើយដើរលើក្រោយប្រយ័ត្នជាងមុននេះខ្ញុំចង់និយាយអំពីមនុស្សយើងរៀនដោះស្រាយបញ្ហាហ្នឹងជាធម្មជាតិដោយខ្លួនឯងប៉ុន្តែនៅក្នុងដំណាក់កាលណាមួយនោះដែលយើងដោះស្រាយមិនរួចពីហោថាយើងក្រោកដែរប៉ុន្តែក្រោកមិនរួចនោះមានអ្នកនៅជុំវិញជួយលើកយើងឲ្យយើងងើបឈរហើយយើងចាប់ផ្ដើមប្រើសមត្ថភាពរបស់ខ្លួនយើងដើម្បីដំណាក់កាលក្រោយក្រោយទៀតពេលណាមួយនោះយើងមិនបាច់មានគេជួយយើងអាចដើរបានដោយខ្លួនឯងទាំងអស់នោះបើយើងគិតទៅវាមានពីរយ៉ាងធំធំដែលបណ្ដាលឲ្យយើងមានបញ្ហាផ្លូវចិត្តគឺបញ្ហាដែលមកពីខាងក្រៅខ្លួនយើងធ្វើពាក្យឲ្យងាយស្ដាប់គេថាព្រឹត្តិការណ៍ដែលយើងជួបប្រទះយើងជួបព្រឹត្តិការណ៍ពីខាងក្រៅខ្លួនមួយទៀតទិដ្ឋភាពដែលនៅក្នុងខ្លួនរបស់យើងយើងអាចមានសមត្ថភាពប្រឈមមុខជាមួយព្រឹត្តិការណ៍ហ្នឹងដោយប្រើភាពមាំទាំរបស់ខ្លួនតទល់ជាមួយនឹងបញ្ហាដែលយើងប្រឈមទល់មុខតទល់ជាមួយនឹងព្រឹត្តិការណ៍ដែលយើងជួបប្រទះដូច្នេះបើយើងនិយាយជាមួយនឹងលក្ខណៈពិសេសរបស់សកម្មជនគឺសកម្មជនគាត់តែងតែប្រឈមមុខជាមួយនឹងព្រឹត្តិការណ៍នៅខាងពីខាងក្រៅខ្លួនគឺក្នុងនោះវាអាចមានព្រឹត្តិការណ៍ទាំងឡាយដែលធ្វើឲ្យគាត់មិនពេញចិត្តទាំងអស់នោះវាបង្កើតឲ្យមានប្រតិកម្មខាងរាងកាយយើងតទល់ជាមួយនឹងព្រឹត្តិការណ៍ដែលយើងជួបប្រទះហើយប្រតិកម្មខាងរាងកាយតទល់ជាមួយនឹងព្រឹត្តិការណ៍ដែលយើងជួបប្រទះនោះវាមានកម្រិតធំខ្លាំងទៅតាមព្រឹត្តិការណ៍ធំតូចដែរបើសិនជាព្រឹត្តិការណ៍នោះតិចតួចយើងមានប្រតិកម្មតិចតួចបើសិនជាព្រឹត្តិការណ៍នោះធំធេងរហូតដល់គំរាមកំហែងដល់អាយុជីវិតប្រតិកម្មរាងកាយរបស់យើងផ្លូវចិត្តរបស់យើងទៅនឹងព្រឹត្តិការណ៍ទាំងអស់នោះក៏ធំធេងទៅតាមនឹងអញ្ចឹងដែរអាចឈានទៅដល់បាក់ស្បាតអាចឈានទៅដល់ភ័យរន្ធត់អាចឈានទៅដល់ពេលខ្លះប្រតិកម្មខ្លាំងពេកអាចសន្លប់បាត់ស្មារតីអីអញ្ចឹងជាដើម
នេះប្រតិកម្មខាងផ្លូវចិត្តនិងខាងរាងកាយដែលអាចស្ដែងឡើងនៅពេលយើងប្រឈមមុខជាមួយនឹងព្រឹត្តិការណ៍ម្យ៉ាងទៀតបើយើងគិតអំពីហេតុម៉េចបានជាព្រឹត្តិការណ៍ដូចគ្នាប៉ុន្តែមនុស្សខ្លះមានប្រតិកម្មខ្លាំងជាងមនុស្សខ្លះទៀតវាអាស្រ័យទៅលើសមត្ថភាពរបស់បុគ្គលវាអាស្រ័យទៅនឹងការគិតរបស់បុគ្គលទៅនឹងព្រឹត្តិការណ៍នោះបើព្រឹត្តិការណ៍នោះបុគ្គលម្នាក់នេះគាត់គិតបកស្រាយអំពីព្រឹត្តិការណ៍នោះថាព្រឹត្តិការណ៍នោះធំធេងរហូតទៅដល់គំរាមកំហែងដល់អាយុជីវិតនោះប្រតិកម្មរបស់ផ្លូវចិត្តក៏ផ្លូវអារម្មណ៍របស់គាត់ហើយនឹងរាងកាយរបស់គាត់នោះគឺខ្លាំងក្លាណាស់ហើយបើយើងប្រៀបធៀបទៅគឺកម្រិតវាទៅតាមព្រឹត្តិការណ៍ដែលយើងជួបប្រទះហើយក៏ប្រែប្រួលទៅតាមការគិតរបស់មនុស្សដែរចា៎លោកអ្នកកំពុងស្ដាប់កម្មវិធីវិទ្យុសិទ្ធិមនុស្សកម្ពុជាដូចលោកវិជ្ជាបណ្ឌិតបានលើកឡើងអញ្ចឹងថាបញ្ហាដែលនាំឲ្យមានបញ្ហាផ្លូវចិត្តហ្នឹងមានទី1មានបញ្ហាក្រៅខ្លួនគឺការជួបប្រទះនៅព្រឹត្តិការណ៍ដែលកើតមានជំនាញហ្នឹងហើយមួយទៀតគឺបញ្ហាក្នុងខ្លួនគឺការប៉ះពាល់ទៅលើផ្លូវចិត្តគាត់តែម្ដងអញ្ចឹងតើមានបញ្ហាផ្សេងទៀតដែរទេដែលធ្វើឲ្យសកម្មជនហ្នឹងគាត់អាចប្រទះជាមួយនឹងបញ្ហាផ្លូវចិត្តហ្នឹងចា៎តាមពិតបើយើងរៀបរាប់លំអិតធ្វើឲ្យប្រិមិត្តអាចនឹងពិបាកចាំពិបាកយល់ហើយច្រឡំទៀតផងដូច្នេះយើងយកតែរឿងពីរធំបើយើងគិតពីករណីជាក់លាក់ក្នុងចំណោមសកម្មជនដែលគាត់ធ្វើការរាល់ថ្ងៃតាមពិតកិច្ចការរបស់គាត់រាល់ថ្ងៃគឺប្រឈមមុខជាមួយនឹងព្រឹត្តិការណ៍ហើយព្រឹត្តិការណ៍ទាំងអស់នោះមិនមែនជាព្រឹត្តិការណ៍រីករាយទេពីថាព្រឹត្តិការណ៍វាមានព្រឹត្តិការណ៍វិជ្ជមានរីករាយណាដូចជាយើងរៀបអាពាហ៍ពិពាហ៍ដូចជាយើងពេញចិត្តជាមួយនឹងអ្វីប្រឡងជាប់អីចឹងជាដើមជាព្រឹត្តិការណ៍រីករាយធ្វើឲ្យយើងរីករាយប៉ុន្តែព្រឹត្តិការណ៍ដែលសកម្មជនសិទ្ធិមនុស្សកំពុងតែប្រឈមគឺជាព្រឹត្តិការណ៍ដែលមិនឲ្យគាត់រីករាយទេហើយព្រឹត្តិការណ៍អវិជ្ជមានដែលមិនរីករាយទាំងអស់នោះវាតែងតែបង្កើតនៅប្រតិកម្មអវិជ្ជមានទៅដល់បុគ្គលដែលគាត់ធ្វើការនោះឯងដូច្នេះបុគ្គលត្រូវតែដឹងថានៅពេលដែលយើងធ្វើការយើងតែងតែប្រឈមមុខជាមួយនឹងការបង្កើតលេចឡើងនៅប្រតិកម្មខាងរាងកាយក្តីប្រតិកម្មខាងផ្លូវអារម្មណ៍ក្តីបែបអវិជ្ជមានឬក៏បែបមិនសប្បាយចិត្តទៅនឹងព្រឹត្តិការណ៍ដែលពួកគាត់ជួបប្រទះប្រតិកម្មទាំងអស់នោះអាចជាការភ័យខ្លាចអាចជាការឬក៏អាចរហូតទៅដល់ពេលខ្លះអស់សង្ឃឹមធ្លាក់ទឹកចិត្តទៀតផងបាទហើយខាងអារម្មណ៍គឺបែបនោះឯងប៉ុន្តែខាងរាងកាយក៏មកជាមួយគ្នាដែរនៅពេលដែលគាត់ភិតភ័យបេះដូងគាត់ដាញាប់ក្នុងពោះគាត់ដូចជាប្រហោងអត់មានអីសម្បល់ព្រឺសាច់ដុំឈឺចុកចាប់ក្នុងរាងកាយដោយអត់ដឹងហេតុផលអីនោះដោយអត់អាចពន្យល់បានវាប្រភេទដូចអាចដោយអត់អាចពន្យល់បានគេងមិនលក់ញ៉ាំបាយមិនបានមិនឆ្ងាញ់អីចឹងដែរនៅពេលដែលឈានទៅដល់អារម្មណ៍ធ្លាក់ទឹកចិត្តរាងកាយរបស់គាត់អស់កម្លាំងលះលាយលែងចង់ធ្វើការអ្នកខ្លះអាចរហូតទៅដល់ចង់បញ្ចប់ជីវិតខ្លួនឯងទៀតផងកាលណាមានអារម្មណ៍ធ្លាក់ទឹកចិត្តខ្លាំងមែនទែនបាទទាំងអស់នេះគឺជាប្រភេទទ្រុសទ្រុសខ្លះខ្លះដែលសកម្មជនខាងសិទ្ធិមនុស្សគួរត្រូវតែដឹងថាខ្លួនតែងតែឆ្លងកាត់សញ្ញាអស់ទាំងនោះហើយយើងត្រូវដឹងថាក្នុងកម្រិតណាដែលយើងត្រូវការការជួយដូចយ៉ាងម៉េចនៅពេលក្រោយបាទចាអញ្ចឹងលោកវិជ្ជាបណ្ឌិតអាចបែងចែកដែរទេចំពោះបញ្ហាផ្លូវចិត្តអញ្ចឹងនិយាយថាបើសិនជាយើងមានបញ្ហាផ្លូវចិត្តអញ្ចឹងតើយើងមានប្រភេទនៃបញ្ហាផ្លូវចិត្តគឺមិនថាគាត់មានប្រភេទណានៅក្នុងប្រភេទណាអញ្ចឹងលោកវិជ្ជាបណ្ឌិតបញ្ហាផ្លូវចិត្តមានច្រើនប្រភេទបើយើង
រៀបរាប់ទៅហើយអាចនឹងច្បូកច្បល់ប៉ុន្តែជារួមបើយើងសរុបមកបញ្ហាដែលអាចបង្កើតឲ្យមានវិបត្តិផ្លូវចិត្តឬក៏អាចរហូតដល់ជំងឺផ្លូវចិត្តបានវាមានបញ្ហាយើងចែកជាពីរដដែលបញ្ហាក្នុងខ្លួននិងបញ្ហានៅក្រៅខ្លួនបញ្ហាខ្លៅក្រៅខ្លួនក្នុងសំដៅទៅលើបញ្ហាដែលយើងកើតវាកើតឡើងដោយសារតែទំនាក់ទំនងរវាងយើងជាមួយនឹងមជ្ឈដ្ឋានខាងក្រៅខ្លួនហ្នឹងឯងខ្លួនយើងជាមួយនឹងក្រៅខ្លួនសំដៅទៅខ្លួនយើងជាមួយនឹងមនុស្សដទៃពាក្យថាមនុស្សដទៃហ្នឹងសំដៅទៅលើមនុស្សច្រើនគ្នាឬក៏ជាបុគ្គលឬក៏ជាមួយស្ថាប័នជាមួយនឹងស្ថាប័នខ្លួនយើងតែងតែព្យាយាមភ្ជាប់ជាមួយនឹងពិភពខាងក្រៅតាំងតពីកុមារដឹងក្តីមកកើតមកភ្លាមដល់ទៅពេលពួកសកម្មជនដែលគាត់កំពុងតែធ្វើការនេះគឺគាត់កំពុងតែភ្ជាប់ខ្លួនជាមួយនឹងសង្គមហើយដូច្នេះគាត់អាចនឹងប្រឈមមុខជាមួយនឹងទំនាក់ទំនងជាបុគ្គលមិនបានល្អជាមួយអ្នកដទៃអ្នកដទៃនេះគឺសំដៅជាបុគ្គលម្នាក់ពីរនាក់បីនាក់ច្រើននាក់រហូតទៅដល់អង្គភាពឬក៏ស្ថាប័នអីចឹងជាដើមការដែលគាត់មានទំនាក់ទំនងមិនល្អនឹងហើយដែលធ្វើឲ្យមានបញ្ហាផ្លូវចិត្តនឹងកើតឡើងបាទមួយទៀតគឺក្នុងខ្លួនគាត់ក៏ត្រូវមានទំនាក់ទំនងរវាងខ្លួនគាត់ជាមួយនឹងខ្លួនគាត់ដែរឧទាហរណ៍ដូចជាគាត់ចង់បានអ្វីមួយគាត់ត្រូវតែសម្របសម្រួលខ្លួនទៅនឹងសេចក្តីចង់បានទាំងអស់នោះបើគាត់ចង់បានអ្វីហើយគាត់ធ្វើឲ្យគាត់ទទួលមិនបានគាត់មិនអាចបានអ្វីដែលយើងចង់បានដូច្នេះខ្លួនគាត់ក៏ត្រូវតែមានសមត្ថភាពមួយចំនួនដើម្បីសម្របសម្រួលទៅនឹងការដែលមិនអាចទទួលបានអ្វីដែលខ្លួនឯងចង់បាននោះឯងនោះគឺជាបញ្ហារវាងបុគ្គលខ្លួនឯងជាមួយនឹងបុគ្គលខ្លួនឯងបានឃើញពីរខុសគ្នាហើយគឺមួយរវាងបុគ្គលខ្លួនឯងជាមួយនឹងអ្នកនៅខាងក្រៅខ្លួនគឺជុំវិញខ្លួនមួយទៀតរវាងបុគ្គលខ្លួនឯងជាមួយនឹងបុគ្គលខ្លួនឯងបាទអញ្ចឹងបានន័យថាប្រភេទនៃបញ្ហាផ្លូវចិត្តហ្នឹងគឺបែងចែកជាពីរយើងគិតថាធំធំហើយទី1គឺបុគ្គលខ្លួនឯងជាមួយនឹងអ្នកដទៃទី2គឺបុគ្គលជាមួយនឹងបុគ្គលខ្ញុំនិយាយនេះគឺខ្ញុំនិយាយពីបញ្ហាដល់ទៅប្រភេទជំងឺរឿងមួយទៀតបាទអញ្ចឹងដល់លេចចេញជាជំងឺវាមានប្រភេទមួយទៀតបាទចា៎នៅឡាយគឺយើងក៏មានបទសម្ភាសជាមួយនឹងសកម្មជនមនុស្សគឺគាត់ធ្វើការទៅលើបញ្ហាដីធ្លីហើយយើងក៏បានសម្ភាសគាត់ពីបញ្ហាផ្លូវចិត្តគាត់ផងដែរហើយអញ្ចឹងក៏សូមអញ្ជើញចូលរួមស្ដាប់បងប្អូនគ្នាខ្ញុំមកពីខេត្តកោះកុងដែលតវ៉ាដីហើយប្រឈមនឹងបញ្ហាបណ្ដឹងចេញពីមូលដ្ឋានរឿងនោះឡើងភ័យខ្លាចហើយឥឡូវនេះវាខ្លាចទៅជាប្រហែលជាយើងមានជំងឺសតិអារម្មណ៍ដែលធ្វើឲ្យពិបាកនៅក្នុងចិត្តហើយមួម៉ៅជាច្រើននៅសារតែទី1នៅពេលដែលមានបញ្ហាកើតឡើងរឿងចំនួនដីធ្លីហ្នឹងយើងអត់បានចេញរោសីចេញតវ៉ាញឹកញាប់បន្ទាប់ពីនឹងមកគ្រួសារយើងក៏គាត់ចាប់ដើមអុកឡុកអញ្ចឹងពេលខ្លះគាត់អត់បានយល់ចិត្តយើងពីស្ថានភាពខ្លួនយើងនៅពេលដែលយើងចេញតវ៉ាហ្នឹងចំណុចក្នុងគ្រួសារហើយក្នុងគ្រួសារយើងក៏ចាប់ដើមធ្លាក់ដុនដាបដោយសារតែមានជីវភាពយើងក្រពិបាកដោយសារតែរឿងចំនួនដីធ្លីអញ្ចឹងណាវាប៉ះពាល់ច្រើនមុខច្រើនបែបយ៉ាងជាពិសេសទៅទៀតនោះគឺប្រឈមនឹងបញ្ហានៅពេលដែលយើងចេញតវ៉ាតស៊ូមតិទៅមានការគំរាមកំហែងធ្វើឲ្យមានអារម្មណ៍មួយភ័យឧទាហរណ៍ដូចជាមានដីកាកោះហៅអីទៅតឡាការញឹកញាប់ពេកអញ្ចឹងទី1យើងគិតថាហូតទៅនឹងដឹងគេចាប់គេចង់គេវាយគេដំអីហើយទី2យើងគិតថាចុះពេលដែលយើងចេញទៅយើងមានសហួយអីទី3យើងគិតថាចុះត្រឡប់មកវិញយើងមានអីហូបចុកអញ្ចឹងវាមានរឿងជាច្រើនដែលដាក់បន្ទុកមកលើយើងជាអ្នកដែល
សកម្មជនការពារដេកលីផ្ទះបីរបស់សហគមន៍នឹងអញ្ចឹងពេលនោះយើងធ្វើឲ្យយើងពិបាកចិត្តហើយយើងឥឡូវនេះភ្លេចមុខភ្លេចក្រោយជាច្រើននៅសារតែខ្លួនឯងឃើញរូបភាពមីងជាក់ស្ដែងហើយពីមុនមកមានរូបភាពធំថតដល់ឥឡូវមិនគ្រួសារយើងគឺចាពេលដែលយើងពិបាកមែនទែនហូបបាយទៅបីជាមានហូបហូបក៏ដោយហូបអត់ចូលហើយយកឡើងយើងព្រួយអត់លក់យើងមានអារម្មណ៍ថាមិនដឹងនឹងមានបញ្ហាអីកើតឡើងទៀតនៅថ្ងៃខាងមុខវិញអញ្ចឹងអញ្ចឹងគិតវែងគិតឆ្ងាយហូបក៏មិនកើតដេកក៏មិនលក់ហើយមានអារម្មណ៍ថាអ្នកណាធ្វើអីមិនស្ដាប់តាមអ្វីដែលខ្លួនចង់បាននេះអញ្ចឹងខឹងមានអារម្មណ៍ពេលដែលមានបញ្ហាអញ្ចឹងយើងចង់ឲ្យមានគ្រូពេទ្យព្យាបាលយើងប៉ុន្តែយើងវាអត់មានលុយយើងចង់ឲ្យគាត់នឹងព្យាបាលយើងទី1គាត់មានការដោះស្រាយដោយជាលក្ខណៈពាក្យសម្ដីនិយាយផ្លាស់ប្ដូរយោបល់គ្នាដើម្បីឲ្យអារម្មណ៍យើងធូរនឹងមួយពីយើងចង់បានឆ្នាំអីដែលអាចព្យាបាលបានដើម្បីឲ្យយើងនឹងកុំឲ្យមានអារម្មណ៍ខ្វាយខ្វល់ដេកអត់លក់អីអញ្ចឹងចាអំបញ្ញមិញគឺជាការលើកឡើងរបស់សកម្មជនដេកលីដែលគាត់បានលើកឡើងពីមូលហេតុដែលគាត់មិនដឲ្យគាត់នឹងមានជំងឺតានតឹងអារម្មណ៍ហើយនេះខ្ញុំមិនដឹងថាតើនោះគឺជាបញ្ហាផ្លូវចិត្តរបស់គាត់ឬក៏យ៉ាងណាទេដែលបណ្ដាលមកពីការតានតឹងអារម្មណ៍អញ្ចឹងនេះខ្ញុំចង់សួរទៅលោកបច្ចៈបណ្ឌិតថាតើតាមការយល់ឃើញតាមការបកស្រាយរបស់សកម្មជនអំបញ្ញមិញហ្នឹងតើគាត់បានចាត់ចូលទៅជាចម្ពោះសកម្មជនដែលទទួលបានតែទទួលរងនៅបញ្ហាផ្លូវចិត្តហើយឬនៅចាខ្ញុំឃើញករណីសិក្សាយើងចាត់ទុកថាដូចជាករណីសិក្សាចុះបាទករណីសិក្សាមួយមិញនេះយើងឃើញដំបូងបំផុតគឺគាត់មានគ្រប់ធៀបផ្សំហើយតាមពិតទៅខ្ញុំនឹងអាចសង្ខេបពីករណីសិក្សាមកមិញបន្តិចមិនឃើញថាគាត់បានប្រឈមមុខជាមួយនឹងព្រឹត្តិការណ៍អវិជ្ជមានក្នុងជីវិតរបស់គាត់ក្នុងនោះមានការបណ្ដឹងចាញ់មានការគំរាមកំហែងដោយការកោះអីចឹងជាដើមប៉ុន្តែពេលដែលគាត់ជួបព្រឹត្តិការណ៍មិនល្អក្នុងជីវិតរបស់គាត់បែបអញ្ចឹងគាត់តែងតែមានប្រតិកម្មក្នុងនោះមានប្រតិកម្មពីរយ៉ាងប្រតិកម្មខាងផ្លូវចិត្តអារម្មណ៍និងមួយទៀតប្រតិកម្មខាងរាងកាយប្រតិកម្មខាងផ្លូវចិត្តហ្នឹងគឺគាត់ភ័យគាត់ភិតភ័យគាត់មួម៉ៅរហូតដល់ពេលខ្លះភ្លេចមុខភ្លេចក្រោយទៀតផងតែអារម្មណ៍របស់គាត់អត់មូលស្មារតីគាត់អត់មូលអារម្មណ៍គាត់អត់មូលខាងរាងកាយគឺមានប្រតិកម្មមកជាគេញ៉ាំលក់អីញ៉ាំបាយក៏មិនបានហើយជាលទ្ធផលខាងសង្គមក៏មានការប៉ះពាល់ផងដែរគឺគាត់ក្រីក្រក្នុងគ្រួសាររបស់គាត់អត់ចុះសម្រុងទេនៅពេលដែលគាត់មានបញ្ហានឹងឡើងហើយអត់បានទៅរកស៊ីចំណូលក៏អត់បានចូលដូចមុនហើយចំណាយក៏ត្រូវចំណាយទៀតព្រោះគាត់ត្រូវធ្វើដំណើរដើម្បីទៅដោះស្រាយខាងផ្លូវច្បាប់អីជាមួយនឹងជំនួសអីចឹងជាដើមដូច្នេះសរុបសេចក្តីមកយើងឃើញថាវាប្រតិបត្តិគ្នាដោយសារតែមានព្រឹត្តិការណ៍ប៉ះទង្គិចមកលើរូបគាត់បានគាត់មានប្រតិកម្មទៅវិញជារាងកាយឬក៏ជាផ្លូវអារម្មណ៍ហើយជាលទ្ធផលបញ្ហាសង្គមរបស់គាត់ក្នុងក្រុមគ្រួសារពាក្យថាសង្គមហ្នឹងគឺសំដៅទៅលើសង្គមក្រុមគ្រួសារគាត់ហ្នឹងជួបមិនចុះសម្រុងគ្នាបញ្ហាសេដ្ឋកិច្ចហ្នឹងក៏ជាផ្នែកមួយនៃសង្គមដែរដែលធ្វើឲ្យសេដ្ឋកិច្ចគ្រួសាររបស់គាត់ធ្លាក់ចុះអីចឹងជាដើមយើងឃើញយន្តការដែលវាតាក់ទិនគ្នាជាមួយនឹងបញ្ហាផ្លូវចិត្តបញ្ហារាងកាយនិងបញ្ហាសង្គមมันអាចកាត់បដាច់ចេញពីគ្នាបានទេចា៎អញ្ចឹង
វាមាន3ចំណុចដែលគាត់ជាគណៈសិក្សាមិញហ្នឹងដែលលោកបច្ចៈបណ្ឌិតបានលើកឡើងអញ្ចឹងក្រៅពីសកម្មជនជាស្ត្រីអញ្ចឹងតើលោកបច្ចៈបណ្ឌិតអាចបញ្ជាក់បានទេថាតើបុគ្គលរវាងបុរសនិងស្ត្រីហ្នឹងមុខប្រភេទមួយណាដែលគាត់ប្រឈមមុខជាមួយនឹងបញ្ហាផ្លូវចិត្តច្រើនជាងគេចា៎តាមស្ថិតិដែលយើងឃើញអ្នកជំងឺគាត់មករកការព្យាបាលប៉ុន្មិញនេះខ្ញុំនិយាយនេះជាបញ្ហាជាទូទៅមិនទាន់បញ្ជាក់ពីប្រភេទជំងឺទេណាដោយសារតែកណ្ដាលជំងឺវាមានលក្ខខណ្ឌមួយទៀតដែលឈឺប៉ុន្តែថាជាជំងឺប៉ុន្តែឥឡូវយើងឧបមាថាគាត់ឈឺហើយហើយគាត់ទៅរកការព្យាបាលក្នុងចំណោមអ្នករកការព្យាបាលយើងឃើញតាមស្ថិតិជាក់ស្ដែងគឺអត្រាស្ត្រីហ្នឹងគឺច្រើនជាងបុរសទៅរកការព្យាបាលយើងអាចនឹងពន្យល់មកវិញថាតើបុរសនិងស្ត្រីបុរសឈឺតិចជាងស្ត្រីឬស្ត្រីឈឺច្រើនជាងបុរសយើងអត់អាចសន្និដ្ឋានបានទាំងស្រុងទេប៉ុន្តែតាមរយៈស្ថិតិនេះយើងអាចពន្យល់បានថាបានជាស្ត្រីលេចមុខច្រើនជាងគេនៅកន្លែងសេវាព្យាបាលដោយសារតែស្ត្រីគាត់គិតថាខ្លួនគាត់អាចទទួលស្គាល់ថាខ្លួនឯងនឹងឈឺហើយទៅរកការព្យាបាលរីឯបុរសវិញបើសិនជាគាត់មានបញ្ហាគាត់ច្រើនតែមិនសូវទទួលស្គាល់ថាគាត់ឈឺទេគាត់ព្យាយាមរក្សាភាពមាំទាំជីវរៈពីព្រោះវប្បធម៌យើងហើយនឹងអរិយធម៌របស់មនុស្សអាចថាជាមនុស្សខ្មែរឬក៏អាចថាជាលក្ខណៈពិសេសសម្រាប់ប្រជាជននៅអាស៊ីក៏យើងអាចថាបានដែលថាបុរសមានអរិយធម៌មួយប្រកាន់យកភាពមាំទាំជាងស្ត្រីអញ្ចឹងបើឈឺមិនគួរទៅរកការព្យាបាលនេះជាពិសេសទៅរកការព្យាបាលខាងជំងឺផ្លូវចិត្តផងអាចនឹងគិតថាខ្លួនឯងនឹងអន់ខ្សោយអីចឹងជាដើមដូច្នេះបន្តពេលណាមួយដែលជំងឺនឹងខ្លាំងពេករហូតទៅដល់វិកលគ្រប់គ្រងខ្លួនឯងលែងបានពេលហ្នឹងក៏គង់តែគេយកទៅព្យាបាលដូចតែគ្នានឹងបាទប៉ុន្តែគ្រាន់តែឲ្យគាត់ផ្ដើមប្រដូចខ្លួនឯងទៅរកការព្យាបាលមានអត្រាតិចជាងខាងនារីបាទចាអញ្ចឹងបន័យថាបើសិនជាប្រៀបធៀបរវាងបុរសនិងស្ត្រីគឺមានការប្រឈមទៅលើបញ្ហាផ្លូវចិត្តដូចគ្នាគាត់ថាខាងបុរសហ្នឹងគាត់អត់សូវបានបង្ហាញដូចខាងស្ត្រីបើយើងគិតពីកត្តាប្រឈមអាចមានកត្តាច្រើនណាស់ចូលរួមដាក់បន្ទុកទៅលើស្ត្រីដែលធ្វើឲ្យស្ត្រីគាត់អាចនឹងប្រឈមជាមួយនឹងជំងឺផ្លូវចិត្តឬក៏វិបត្តិផ្លូវចិត្តនឹងជាបុរសដោយថាដោយសារថាស្ត្រីមានការទទួលខុសត្រូវជាទំនោរជាវប្បធម៌ឬក៏ជាអរិយប័ត្រសង្គមផងដែរឬក៏អរិយប័ត្រខ្លួនឯងផងដែរស្ត្រីក៏តែងតែទទួលខុសត្រូវច្រើនជាបុរសទន្ទឹមនឹងទទួលខុសត្រូវក្នុងការគ្រប់គ្រងរោគចំណូលនៅក្នុងក្រុមគ្រួសារថែមបន្ទុកមួយទៀតគឺមើលការខុសត្រូវនៅក្នុងផ្ទះសម្បែងដាំស្លមើលថែទាំបុត្រធីតាដែលយើងក្នុងសង្គមខ្មែរតែងតែពឹងផ្អែកទាំងស្រុងទៅលើស្ត្រីកូនឬក៏ដាំស្លគឺដឹងតែស្ត្រីប៉ុន្តែដល់ទៅពេលបុរសគាត់គិតថាគាត់ទៅរកតាមការមកឧបត្ថម្ភក្នុងគ្រួសារប៉ុណ្្នឹងចប់ហើយការថែទាំគឺស្ថិតនៅលើស្ត្រីខ្ញុំនិយាយនេះមិនទាំងអស់ទេខ្ញុំសំដៅទៅលើតែភាគច្រើនដែលសង្គមខ្មែរយើងរបត់ឬអរិយមត់បរិមត់សង្គមខ្មែរយើងហើយបន្ទុកទាំងអស់នេះហើយដែលយើងអាចថាធ្ងន់ជាងបុរសហើយអាចគាត់ប្រឈមមុខជាងលោកអ្នកចង់ស្ដាប់និងចង់បញ្ចេញមតិក្នុងកម្មវិធីវិសុខសិទ្ធិមនុស្សកម្ពុជាឬទេចង់ស្ដាប់កម្មវិធីវិសុខសិទ្ធិមនុស្សកម្ពុជាកម្មវិធីវិសុខសិទ្ធិមនុស្សកម្ពុជាគឺជាកម្មវិធីមួយដែលជជែកអំពីសិទ្ធិក្នុងគម្រោងនីមួយៗរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា
ប្រសិនបើលោកអ្នកចង់ដឹងច្បាស់អំពីគម្រោងនីមួយៗសូមរង់ចាំស្ដាប់កម្មវិធីវិទ្យុសិទ្ធិមនុស្សកម្ពុជាមានផ្សាយផ្ទាល់ជារៀងរាល់ថ្ងៃអង្គារថ្ងៃពុធនិងថ្ងៃព្រហស្បតិ៍ចាប់ពីម៉ោង11រហូតដល់ម៉ោង12ថ្ងៃត្រង់តាមរយៈវិទ្យុសំបុកឃ្មុំ FM 105និងវិទ្យុ VO FM 105.5 នៅរាជធានីភ្នំពេញនិងផ្សាយផ្ទាល់តាមវិទ្យុ FM 102.5 នៅខេត្តព្រះសីហនុវិទ្យុ FM 88នៅខេត្តបាត់ដំបងវិទ្យុ FM 88នៅខេត្តសៀមរាបវិទ្យុ FM 99 MHz នៅខេត្តព្រះវិហារនិងវិទ្យុខ្មែរឥសាន FM 97.5 នៅខេត្តរតនគិរីប្រិយមិត្តទាំងអស់អាចហៅមកកាន់ទូរស័ព្ទលេខ016 060និង098 20 20 17ចាស់ហើយលោកអ្នកកំពុងស្ដាប់កម្មវិធីសិទ្ធិមនុស្សកម្ពុជាដែលពិភាក្សាលើប្រធានបទតើអ្វីជាបញ្ហាសុខភាពផ្លូវចិត្តរបស់សកម្មជនសិទ្ធិមនុស្សប្រសិនបើលោកអ្នកចង់ចូលរួមជជែកពិភាក្សាឬសួរជាសំណួរមកកាន់វិក្កាមយើងនៅថ្ងៃនេះសូមហៅមកកាន់ទូរស័ព្ទចំនួន3ខ្សែទី1 016 20 20 17ខ្សែទី2 06 20 20 17និងខ្សែទី3 098 20 20 17ហើយដោយសារយើងមានអ្នកខចូលរួមម្នាក់គឺលោកធីខនមកពីខេត្តតាកែវចាអឡូជំរាបសួរបាទជំរាបសួរបាទចាលោកខនតើលោកមានជាសំណួរឬក៏ជាយោបល់យ៉ាងណាដែរមកកាន់វិក្កាមយើងឬក៏មកកាន់កម្មវិធីយើងថ្ងៃនេះចាសូមអញ្ជើញលោកបាទខ្ញុំមានមតិហើយនឹងសំណួរបាទហើយជាដំបូងខ្ញុំសូមជំរាបសួរលោកវិក្កាមផងបាទបាទជំរាបសួរបាទបាទចង់និយាយពីសភាពបាត់ថ្ងៃនេះណាដោយសារដូចថាសកម្មជនយើងហ្នឹងគាត់គេដឹងថាសកម្មជនទាមទារសិទ្ធិរស់នៅរបស់ប្រជារាស្ត្រណាតែខ្លួនត្រង់សុចរិតហ្នឹងថាបានសពថ្ងៃហ្នឹងគឺគាត់មិនអោយយើងតវ៉ាបានទេដូចជាគាត់ឃើញយើងជាសកម្មជនតវ៉ាដើម្បីសិទ្ធិរស់រៀនមានជីវិតរបស់ប្រជារាស្ត្រហ្នឹងគាត់ដូចថាប្រើឧបាយកលសុចរិតគ្រប់បែបយ៉ាងទាំងអស់តាំងពីធ្វើឯកសារខ្លែងខ្លាយតាំងពីប្រើប្រាស់ក្រុមគ្រិតកោប្រើប្រាស់ក្រុមចោលប្លន់ហើយនឹងប្រើប្រាស់ថាបានតលាការនឹងគៀបសង្កត់ដូចជាធ្វើឯកសារខ្លែងខ្លាយរួចហើយយកប្រជារាស្រូវត្រង់យកទៅវាយសម្លាប់ចោលរួចហើយយើងដាក់លឺខ្នោតខ្លានបុកទៅរួចខ្លួនមួយហើយចូលលឺគ្នាចូលមកខ្លានខកតាមក្នុងផ្ទះយើងហ្នឹងតាំងពីរូបថតតាំងពីឯកសារទឹកប្រមាណហ្នឹងរូបថតមកលឹកអត់ទុកឲ្យទេជាខកតាមខ្លានចោលទៅអស់បកកាជារឿងឡើងអើបច្ចៈបើអើបជារិសូត្រង់ហ្នឹងយកទៅដាក់ទុកទាំងអស់មកផ្ទះវិញដេញចេញទាំងអស់ហើយបកថាទៅមូលដីទីព្រោះអត់មានឈ្មោះក្នុងសភុគ្រូសាស្ត្រទៅស្នាក់នៅខ្លែងខ្លាយចឹងណាហើយយើងរៀននៅតាំងពីឆ្នាំ79មានឆ្លងកម្មសិទ្ធិតុលាការថាអត់មានឈ្មោះក្នុងឆ្លងកម្មសិទ្ធិអត់ប្រយោជន៍ទេអត់បានកាយទេអើសំខាន់បំផុតគឺបងអើបជារិសូត្រង់អត់មានឈ្មោះក្នុងសភុគ្រូសាស្ត្រទៅស្នាក់នៅខ្លែងខ្លាយដែលពួកប្រតិជនហ្នឹងវាគប់គិតគ្នាធ្វើដើម្បីសម្លាប់សម្លាប់ប្រកម្មជនយើងដែលថាជាអ្នកស្រូវត្រង់ជនសោយដើម្បីជួយប្រជារាស្ត្រស្រូវត្រង់ដើម្បីមានសិទ្ធិរស់រៀនមានជីវិតគាត់ថាសិទ្ធិរស់រៀនមានជីវិតក៏គេមិនអោយយើងមានដែរចាដូច្នេះខ្ញុំសូមសួរថាចេះតើសង្គមសពថ្ងៃនេះដែលជាប្រព័ន្ធប្រតិជននេះតើអោយយើងរស់រៀនដើមវិញប្រជារាស្ត្រស្រូវត្រង់ជនសោយសិទ្ធិរដ្ឋវិទ្យាធរអរុកស៊ីដែលកម្លាំងពលកម្មសព្វសាដែលយើងដែលឈាមនេះហើយរស់ពីតាំងពីឆ្នាំ79មកគេធ្វើឯកសារខ្លាំងខ្លាយគេសម្រាប់ចោលទៅចាប់ដាក់ទុកគឺបដិញ្ញចឹងគេខ្លាំងយើងទាំងអស់គេធ្វើឲ្យយើងយកតែម្ដងមិនឲ្យមានយើងមានសិទ្ធិរស់មានជីវិតរកតែខោព្រៃអាឡូលោកខនគេថាចេះបាត់ចូលសំលូមួយថាតើប្រជារាស្ត្រត្រង់ទិនទៅចរិតវិទ្យារស់ដោយ
ចាដោយសារលោកអត់បានសួរសំណួរបញ្ជាក់ឲ្យចំនៅក្នុងកម្មវិធីយើងនាងខ្ញុំក៏សូមកាត់ណែហើយសូមអភ័យទោសឥឡូវនាងខ្ញុំសូមភ្ជាប់ទៅលោកស្រីមកពីភ្នំពេញចាអាឡូជំរាបសួរលោកស្រីឡើយមើលសួរលោកវិជ្ជាអង្គនិងអ្នកវិទ្យាសាស្ត្រផងបាទបាទលោកស្រីមានជាសំណួរចាសូមអញ្ជើញខ្ញុំពេញទៅខ្ញុំសូមនិយាយរឿងថ្ងៃនេះលោកនិយាយរឿងប្រធានបាក់ផ្លូវចិត្តនិងមិនបោះបាត់ខ្ញុំចង់សួររឿងតាក់ទងផ្លូវចិត្តតែខ្ញុំនិយាយរឿងចាប់ប្រធានបោះខ្ញុំចង់សួរលោកវិជ្ជាអង្គថាមនុស្សយើងគឺថាមនុស្សដែលផ្លូវចិត្តនេះគឺថាពិបាកខ្លាំងទៅអាចទៅជាវិកលទៀតហើយតែខ្ញុំឆ្លងឡាក្មេងទៅអាយុទៅជា7ឆ្នាំ10ឆ្នាំអីដូចបងនិយាយពីផ្លូវចិត្តដូចជាមិនមែនដល់ថាលំបាកចិត្តអីហ្នឹងនេះក៏ទៅជាវិកលទៀតដែរឬមួយក៏ដូចថាពេទ្យគេថាគឺថាសែននេះជំងឺស្វាន់ធួយអញ្ចឹងសូមឲ្យលោកវិជ្ជាមិនបកស្រាយកន្លែងនេះផងហើយខ្ញុំវាលប់នៅទៀតហើយខ្ញុំចង់សួរលោកវិជ្ជាមិនថាពេលដែលខ្ញុំមានអារម្មណ៍លំបាកចិត្តតែភ្លេចចាស់មកតាថាយើងត្រូវណាយើងចងលើអាគូទៀតយើងដឹងគិតអីច្រើនឬបញ្ហាអត់លុយអញ្ចឹងទៅទៀតត្រូវណាថាចងហើយទៅគឺថាថាចងទៅជាភ្លេចចងថាត្រូវណាថាចងហើយថាជាមិនទាន់ចងទៅមកលោកបកស្រាយកន្លែងនេះថាបើសិនជាជំងឺដែលអ្នកកើតកើតផ្លូវចិត្តដូចជាទៅជាឈួតពីកោចឹងណាមកពីថាជំងឺផ្លូវចិត្តដែលថាកើតធ្ងន់ដូចថាធ្ងន់ដែលយើងរែងរែងរួចថាទៅជាមនុស្សដែលលែងដឹងដាល់ស្រាក់ខោស្រាក់អាវដូចស្រីខ្លះទៅស្លៀកស្រាក់ខោស្អាតបាទនេះទៅជាសើចអាឡេអាឡូខាត់ក្រែនថែមសៅអញ្ចឹងនឹងសូមឲ្យលោកវិជ្ជាមិត្តបកស្រាយកន្លែងនឹងសូមឲ្យបាញ់មានចង្វល់ប៉ុណ្ណឹងបាទចាអរគុណអរគុណបាទជំរាបសួរលោកស្រីបាទអរគុណលោកស្រីដល់លោកស្រីគាត់សួរសំណួរ2សំណួរទី1តកតងនឹងជំងឺកោចរិតផ្លូវចិត្តនឹងជំងឺកោចរិតនឹងសំណួរទី2តកតងនឹងខ្លួនគាត់តែម្ដងមិនបានជាគេពេលគាត់ពិបាកចិត្តម្ដងហើយធ្វើឲ្យគាត់អត់ចងចាំហើយហេតុអ្វីទៅហ្នឹងបាទខ្ញុំអរគុណសំណួររបស់លោកស្រីដែលសានថាលោកស្រីគាត់គិតថាជំងឺផ្លូវចិត្តហើយគាត់ភ្ជាប់ទៅនឹងវិកលចរិតឲ្យតែគាត់និយាយពីជំងឺផ្លូវចិត្តគាត់នឹកឃើញភ្លាមហ្មងប្រហែលជាដូចប្រិមិត្តអ្នកស្ដាប់ដតីទៀតដែរមើលតែឲ្យតែជំងឺផ្លូវចិត្តគឺសំដៅទៅលើតែវិកលចរិតតាមពិតជំងឺវិកលចរិតគឺជាប្រភេទជំងឺមួយនៃជំងឺផ្លូវចិត្តជំងឺផ្លូវចិត្តមានច្រើនប្រភេទគ្រាន់តែជំងឺវិកលចរិតហ្នឹងប្រភេទមួយនៃជំងឺផ្លូវចិត្តហើយវិកលចរិតនេះគឺជាប្រភេទមួយនៃជំងឺផ្លូវចិត្តដែលតិចបំផុតក្នុងស្ថិតិរបស់អង្គការសុខភាពពិភពលោកគឺក្នុងប្រជាជនទូទាំងពិភពលោកហ្មងបើយើងបូកចែកវាឲ្យស្មើក្នុង100នាក់មានអត់ដល់ម្នាក់ទេអ្នកដែលមានជំងឺវិកលចរិតនោះស្ទើរម្នាក់ផងប៉ុន្តែបើយើងគិតថាម្នាក់100នាក់មានម្នាក់ចុះគ្រាន់តែថាយើងអត្រាហ្នឹងក៏យើងឃើញជាចំនួនគួរសមដែរទៅហើយនោះយើងមិនគិតទៅដល់ថាតើជំងឺវិកលចរិតហ្នឹងសល់បន្ទុកនៃការព្យាបាលហ្នឹងធំធេងច្រើនប៉ុណ្ណាខូចកម្លាំងពលកម្មឬក៏ខូចធនធានមនុស្សសម្រាប់ប្រទេសនីមួយៗនឹងប៉ុណ្ណានឹងទៀតផងរីឯសំណួររបស់លោកឌីស្រីនឹងសម្ដៅទៅលើថាក្មេងគាត់ឃើញថាវិកលចរិតមនុស្សធំគាត់ហាក់ដូចទទួលយកបានប៉ុន្តែក្មេងមិនគួរមានវិកលចរិតដែរតាមពិតប្រភេទជំងឺវិកលចរិតនេះមូលហេតុវាមកដល់បច្ចុប្បន្នឥឡូវគេរកនៅតែមិនទាន់ឃើញច្បាស់ថាមូលហេតុអីដែលត្រូវឲ្យមនុស្សទៅជាវិកលចរិតនឹងទាំងស្រុងនោះទេប៉ុន្តែភាគច្រើនបំផុតនៃជំងឺវិកលចរិតគឺយើងសង្កេតឃើញថាមានតំណមិនមែនជំងឺផ្លូវចិត្តទាំងអស់សុទ្ធតែមានតំណប៉ុន្តែដោយឡែកជំងឺវិកលចរិតប្រភេទនៃជំងឺវិកលចរិតនេះមួយវាមានទំនាក់ទំនងទៅនឹងតំណដែលយើងតែងតែឃើញនៅក្នុងអ្នកមានជំងឺហ្នឹងគឺយើងពិនិត្យមើលក្នុងប្រវត្តិរបស់គាត់ជួនកាលអាចរកឃើញនៅក្នុងក្រុមគ្រួសាររបស់គាត់នឹងជាពុកមីជាជីតាឬក៏វែងជាងនឹងទៅទៀតអាចជាជីទួតជីតាជីតាទួតអីជាងទៀតដែរគាត់អាចធ្លាប់មានជំងឺប្រភេទបែបវិកលអញ្ចឹងដែរប៉ុន្តែ2-3តំណ
អាចមកជួបអ្នកណាម្ដងនៅក្នុងតំណទី3ទី4អីចឹងទៅប៉ុន្តែមិនប្រកាស 100% ថាឲ្យតែឪពុកអញ្ចឹងគឺកូនត្រូវតែអញ្ចឹងនោះទេបាទវាអត់មានហេតុអត់មានមូលហេតុដែលយើងបញ្យល់ច្បាស់ថាឪពុកត្រូវតែទៅជាកូនឬក៏អីនោះទេទាំងអស់នេះជាផ្នែកមួយនៃជឹងថា gen ដូចគាត់មិញខ្ញុំលឺសូគាត់និយាយពាក្យ gen មួយដែរដូច្នេះការដែលយើងប្រើពាក្យ gen ទៅបើសិនជាសាធារណជនគាត់យល់បានគឺងាយល្អដែរណាដោយសារតែតំណងហ្នឹងឯងភាគច្រើនវាមានទំនាក់ទំនងជាមួយនឹងជំងឺវិកលចរិតហ្នឹងជាងគេដោយឡែកជំងឺផ្សេងផ្សេងទៀតមិនមែនជាមិនមែនជាតំណងទេប៉ុន្តែវាមានកត្តាចូលរួមសំផ្សេងទៀតដូចជាកត្តាសង្គមកត្តាលូតលាស់របស់បុគ្គលនឹងពីតូចមកដែលអាចធ្វើឲ្យមានជំងឺផ្លូវចិត្តផ្សេងផ្សេងទៀតប៉ុន្តែដោយសារជំងឺនេះអាចមានតាក់ទងជាមួយនឹងជំងឺផ្លូវចិត្តផ្សេងផ្សេងគឺមានតែជំងឺវិកលចរិតមួយដែលជាជំងឺមួយក្នុងចំណោមជំងឺផ្លូវចិត្តដទៃទៀតហើយដែលមានអត្រាក្នុង100នាក់មានម្ដងម្នាក់ផងនៅស្ទើរម្នាក់ផងបាទជំងឺទី2តាក់ទងនឹងដូចនេះអូខ្ញុំសួរថាចុះក្មេងក៏អត់ឈឹងឆ្លើយថាក្មេងអាចឈឺវិកលចរិតដែរបាទបើសិនជាដោយសារតែប្រភេទនៃជំងឺវិកលចរិតហ្នឹងវាមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងតំណពូជដូច្នេះកូនក្មេងក៏អាចនឹងចាប់ផ្ដើមមានជំងឺវិកលចរិតបែបអញ្ចឹងតាំងតពីកុមារភាពមកម្ល៉េះអ្នកខ្លះអាចនឹងភាគច្រើនយើងឃើញមានអាយុពេញវ័យឡើងទៅអាចនឹងវិវត្តទៅមានសញ្ញាវិកលចរិតដែរពេចបើតគាត់មានតំណពូជមែនក៏ដោយប៉ុន្តែវាអត់ទាន់ចេញភ្លាមទេអ្នកខ្លះទៅដល់អាយុពេញវ័យហើយបានចាប់ផ្ដើមចេញអ្នកខ្លះចាប់ផ្ដើមវ័យជំទង់មានចេញជាសញ្ញាហ្នឹងតែម្ដងអ្នកខ្លះអាចល្អដែរសំណាងដែរគាត់ដល់ទៅពីអាយុច្រើនណោះចាស់បន្តិចហើយបានចាប់ដើមមានសញ្ញានឹងឡើងដូច្នេះមិនថាមនុស្សធំមនុស្សតូចទេអាចនឹងមានប្រភេទជំងឺវិកលចរិតហ្នឹងនៅលើប្រជាជនជាទូទៅផងដែរបាទប៉ុន្តែអត្រាក្មេងតិចទេដែលលេចចេញពីក្មេងមកហ្នឹងភាគច្រើនគឺនៅដល់ពេលអាយុពេញវ័យហើយលេចចេញមកចំនួនទី2តើតោងមិនបានពេលពិបាកចិត្តហ្នឹងភាគច្រើនធម្មតានៅពេលដែលមនុស្សយើងពិបាកចិត្តមនុស្សយើងតែងតែផ្ចង់ស្មារតីទៅរកតែការលំបាកហ្នឹងជាពិសេសគឺផ្ចង់ស្មារតីផ្ចង់ការគិតទៅរកតែចំណុចលំបាកដល់តែគាត់ផ្ចង់ស្មារតីទៅលើចំណុចពិបាកហ្នឹងទៅធ្វើឲ្យកម្រិតផ្ចង់ស្មារតីហ្នឹងថយចុះហើយព្រោះវាប្រមូលទៅនៅតែម្ដុំប្រមូលកាលណាប្រមូលទៅនៅតែម្ដុំកន្លែងផ្សេងទៀតនៅស្ទើរហើយឧទាហរណ៍យើងប្រើប្រាស់ការផ្ចង់ស្មារតីក្នុងការចងចាំចងគូដូចមិញគាត់ឧទាហរណ៍អញ្ចឹងខ្ញុំឧទាហរណ៍ថាគាត់កំពុងតែសកម្មភាពចងគូប៉ុន្តែការផ្ចង់ស្មារតីរបស់គាត់អត់មកផ្ចង់ស្មារតីនឹងចងគូទេគាត់ផ្ចង់ស្មារតីនឹងការទៅនឹងការលំបាកដែលគាត់មានហ្នឹងដល់អញ្ចឹងទៅគាត់អត់បានទទួលព័ត៌មានចូលមកទុកនៅក្នុងគូក្បាលមកស្តុកទុកនៅក្នុងគូក្បាលថាចងគូនៅកន្លែងទាំងនេះនេះគាត់ចងគូដោយអត់មានយកព័ត៌មានចងគូនោះយកមកទុកនៅក្នុងគូក្បាលគាត់ទេពពុះការចងចាំគឺកើតមកពីការស្តុកទុកព័ត៌មាននៅក្នុងគូក្បាលហើយយើងហៅមកវិញបានអានោះហើយហៅចងចាំខ្ញុំធៀបទៅអូនយើងដាក់លុយក្នុងធនាគារអញ្ចឹងនៅគណនីរបស់យើងមានលុយបានក៏តែយើងយកលុយទៅដាក់ដល់ថ្ងៃណាមួយយើងទៅបើកលុយនឹងមកយើងមានលុយឲ្យយើងដាក់ហ្នឹងហើយការចងចាំនេះយើងអត់បានយកព័ត៌មានពីចងគោនឹងយកមកទុកក្នុងគូក្បាលផងព្រោះពេលនោះយើងឡាយទៅយករឿងផ្សេងមកយើងចង់ស្មារតីទៅលើរឿងផ្សេងដល់តែពេលយើងព្យាយាមហៅអព័ត៌មានពីចងគោនឹងឡប់មកវិញវាអត់មានដល់តែយូរបានយើងឃើញថាអូនឹកឃើញហ៎ដែលនឹកឃើញមកវិញហ្នឹងឯងការដែលនឹកឃើញមកវិញពីព្រោះព័ត៌មានដែលយើងយកទៅចងហ្នឹងវាចងហ្នឹងវាយកទៅស្តុកដែរប៉ុន្តែស្តុកតិចក្នុងបរិមាណមួយស្រាលៗអញ្ចឹងការដែលយើងនឹកឃើញមកវិញវាអត់បាននឹកឃើញព្រលាមទេនេះជាយន្តការដែលធ្វើឲ្យអ្នកដែលមានបញ្ហាផ្លូវចិត្តហ្នឹងស្ដែងចេញជាសញ្ញាហ្នឹងឡើងហើយអ្នកជំងឺផ្លូវចិត្តភាគច្រើនតែងតែស្ដែងចេញជាសញ្ញាភ្លេចហ្នឹងពីព្រោះនៅពេលដែលគាត់ពិបាកចិត្តគាត់
ពួកចិត្តគាត់គិតទៅកន្លែងពួកចិត្តគាត់អត់បានចង់ស្មារតីមកទទួលព័ត៌មានផ្សេងផ្សេងទៀតទេរៀនក៏អត់ចូលណាយើងថាអ្នកដែលពិបាកចិត្តមែនទែនរៀនអត់ចូលទេពីព្រោះរៀនយើងត្រូវការទទួលព័ត៌មានយើងមកស្ទុកទុកក្នុងខួរក្បាលជាប់ជាប្រចាំតែយើងមាន lighter ប្រើថាមពលនឹងទៅកន្លែងពិបាកចិត្តហើយអញ្ចឹងយើងខកខានក្នុងការយកព័ត៌មានមកស្ទុកទុកអញ្ចឹងយើងនឹកមកវិញអត់ឃើញអញ្ចឹងហើយការចងចាំនិងការរៀនសូត្រនឹងយើងថយចុះហើយណាចាអញ្ចឹងភ្ជាប់ទៅនឹងសំណួររបស់លោកស្រីមិញណានឹងខ្ញុំក៏មានសំណួរចង់សួរទៅលោកវិជ្ជាមន្តថាតើយើងអាចកត់សម្គាល់អ្នកដែលមានបញ្ហាផ្លូវចិត្តនឹងបានដោយរបៀបណាខ្លះចាមិញពីនិយមន័យខាងដើមអំពីសុខភាពផ្លូវចិត្តនឹងខ្ញុំបានលើកយកបញ្ហាគិតការគិតហើយនឹងអារម្មណ៍បើយើងនិយាយពីផ្លូវចិត្តផ្លូវចិត្តគឺការគិតហើយនឹងអារម្មណ៍នឹងមកជាមួយគ្នាហើយអញ្ចឹងដល់ទៅពេលជាជំងឺវិញនៅពេលដែលយើងមានជំងឺផ្លូវចិត្តគឺច្បាស់ជាស្ដែងចេញជាសញ្ញានៃការគិតនឹងឯងហើយនឹងសញ្ញានៃអារម្មណ៍នឹងឯងគឺធំចម្បងជាងគេហើយយើងងាយស្រួលដែលយើងប្រើពាក្យថាការគិតហើយនឹងអារម្មណ៍ប៉ុន្តែយើងមនុស្សម្នាក់ម្នាក់យើងមិនអាចទៅអានអារម្មណ៍របស់គេបានទាំងអស់ទេបាទយើងបានខ្លះមិនមិនបានទាំងអស់ទេការគិតរបស់មនុស្សម្នាក់ម្នាក់វានៅទៅក្នុងខួរក្បាលរបស់មនុស្សឯងมันបញ្ចេញមកខាងក្រៅឲ្យគេដឹងឯងប៉ុន្តែនៅតែបច្ចេកទេសនៅតែអាចរកឃើញការគិតរបស់គាត់បាទយើងអាចដឹងការគិតរបស់មនុស្សម្នាក់បានតាមរយៈសម្ដីសម្ដៅដែលគាត់និយាយចេញមកពេលដែលគាត់និយាយមកយើងអាចដឹងថាគាត់កំពុងគិតអីអញ្ចឹងសញ្ញាមួយនៃជំងឺផ្លូវចិត្តគឺសញ្ញានៃសម្ដីសម្ដៅហ្នឹងឯងព្រោះសម្ដីសម្ដៅវាឆ្លុះបញ្ចាំងពីការគិតរបស់គាត់មួយទៀតអារម្មណ៍អារម្មណ៍របស់មនុស្សអាចស្ដែងចេញមកខាងក្រៅឲ្យគេឃើញដែរវាមានពីរយ៉ាងអារម្មណ៍អារម្មណ៍វាអាចបុគ្គលខ្លួនឯងហ្នឹងអ្នកដឹងឧបមាថាគាត់ខឹងគេគាត់ដឹងខ្លួនឯងខឹងគេគាត់ព្រួយចិត្តគាត់ដឹងខ្លួនគាត់ព្រួយចិត្តប៉ុន្តែអ្នកក្រៅអាចនឹងអានអារម្មណ៍របស់គាត់បានតែផ្នែកខ្លះទេមកផ្នែកណានោះដែលគាត់សំដែងអារម្មណ៍នឹងចេញមកខាងក្រៅធ្វើឲ្យយើងអាចមើលឃើញឧទាហរណ៍មនុស្សម្នាក់នៅពេលដែលគាត់កំពុងតែខឹងគាត់សំដែងចេញមកខាងក្រៅជាអាការៈទឹកមុខអាចឲ្យយើងដឹងថាគាត់នឹងកំពុងតែខឹងនោះគឺជាសញ្ញានៃអារម្មណ៍ហើយធ្វើបើតែអារម្មណ៍ទាល់តែបុគ្គលខ្លួនឯងបើអ្នកវិព័ន្ធនេះច្បាស់មែនប៉ុន្តែយើងអាចមើលពីក្រៅឃើញអញ្ចឹងយើងត្រូវមើលអ្នកដែលមានជំងឺផ្លូវចិត្តយើងត្រូវមើលអំពីការគិតរបស់គាត់ត្រូវមើលអំពីអារម្មណ៍របស់គាត់ប៉ុន្តែយើងមើលផ្ទាល់ហ្នឹងគឺយើងមើលតាមរយៈការសម្ដែងចេញការគិតសម្ដែងចេញមកជាពាក្យសម្ដីអារម្មណ៍អាចសម្ដែងចេញមកជាកាយវិការអាចសម្ដែងចេញមកជាពាក្យសម្ដីផងដែរនៅពេលដែលគាត់ខឹងគាត់និយាយពាក្យសម្ដីដូចជាអត់ខឹងអញ្ចឹងប៉ុន្តែខ្លឹមសារនៃពាក្យសម្ដីនេះយើងអាចស្ដាប់ដឹងថាគាត់ខឹងផ្ទុយទៅវិញនៅពេលដែលគាត់ខឹងអ្នកខ្លះអត់និយាយស្ដីអីទាំងអស់ប៉ុន្តែចេញជាកាយវិការហិង្សាឬក៏តគោះបោះបោកអីអញ្ចឹងតែម្ដងកាយវិការមិនសមគួរជាមួយអ្នកដទៃតែម្ដងអញ្ចឹងយើងអាចស្គាល់អ្នកណាម្នាក់មានជំងឺផ្លូវចិត្តតាមរយៈអារម្មណ៍របស់គាត់តាមរយៈការគិតរបស់គាត់ប៉ុន្តែអារម្មណ៍ការគិតនឹងយើងអាចឃើញបានតាមរយៈការសម្ដែងចេញមកខាងក្រៅជាកាយវិការជាពាក្យសម្ដីជារបៀបដែលគាត់ប្រស្រ័យតាក់ទងជាមួយអ្នកនៅជុំវិញអញ្ចឹងងាយទេមិនបាច់ប្រើម៉ាស៊ីនក្នុងការវាស់វែងអ្នកណាមានជំងឺផ្លូវចិត្តទេគឺយើងប្រើវិញ្ញាណរបស់យើងមានភ្នែកមានត្រចៀកមានមាត់ក្នុងការប្រស្រ័យតាក់ទងជាមួយនឹងបុគ្គលដែលមានជំងឺផ្លូវចិត្តហ្នឹងយើងអាចប៉ាន់ប្រមាណថាគាត់ប្រហែលជាមានជំងឺផ្លូវចិត្តហើយយើងកុំអាតន់ថាគាត់មានភ្លាមព្រោះយើងត្រូវការមានឧបករណ៍វាស់វែងត្រឹមត្រូវទៀតដែលថាគាត់មានជំងឺផ្លូវចិត្តដែរអត់នឹងប្រើជំនាញផ្សេងទៀតប៉ុន្តែចំពោះមុខយើងអាចសង្ស័យថានរណាម្នាក់មានជំងឺផ្លូវចិត្តអត់នោះគឺយើងសំដៅទៅលើការសង្កេតរបស់យើងទៅលើកាយវិការដែលគាត់សម្ដែងចេញមកសង្កេតទៅលើសម្ដីសម្ដៅដែលគាត់សម្ដែងចេញមកសង្កេតស្វែងយល់អំពីការគិតរបស់គាត់ដែលសម្ដែងចេញមកបើសិនជាការគិតក្តីអារម្មណ៍ក្តីរបស់គាត់នឹងចេញមក
ប្រះចាក់ខុសពីការពិតជាក់ស្ដែងក្នុងបច្ចុប្បន្នភាពយើងហ្នឹងយើងអាចសង្ស័យពីព្រោះមុននឹងយើងថាម្នាក់ណាជាអ្នកជំងឺនោះត្រូវតែជួបអ្នកជំនាញអ្នកជំនាញគាត់មានវិធីសាស្ត្រក្នុងការវាស់វែងថាគាត់នឹងឈឺឬក៏មិនឈឺតែយើងអាចមានសិទ្ធិសង្ស័យថាអ្នកនេះឈឺយើងទៅថាគេឈឺភ្លាមជាងការគេខឹងដូច្នេះយើងគ្រាន់តែសង្ស័យយើងអាចនាំគាត់ទៅរកការប៉ាន់ប្រមាណឲ្យបានត្រឹមត្រូវតាមលក្ខណៈវិទ្យាសាស្ត្រត្រឹមត្រូវដោយប្រើជំនាញច្បាស់លាស់ពេលនោះយើងអាចកំណត់បានថាគាត់មានជំងឺឬអត់ហើយជំងឺនឹងប្រភេទអីដែលយើងត្រូវការអន្តរាគមន៍បែបម៉េចឲ្យបានសមស្របបាទចា៎អញ្ចឹងនៅពេលដែលគាត់មានបញ្ហាផ្លូវចិត្តនឹងតើគាត់អាចជះជាឥទ្ធិពលដូចនិយាយថាបញ្ហានឹងអាចជះជាឥទ្ធិពលយ៉ាងដូចនេះខ្លះចំពោះរូបគាត់ផ្ទាល់ជាពិសេសគឺសកម្មជនសិទ្ធិមនុស្សតែម្ដងចា៎នៅពេលមនុស្សម្នាក់មានជំងឺផ្លូវចិត្តឬក៏យើងថាបញ្ហាផ្លូវចិត្តប៉ុន្តែវាឈានទៅដល់ជំងឺនៅពេលដែលយើងមានជំងឺយើងមានផលប៉ះពាល់ដូចដែលយើងក៏កើតជំងឺដែរកាលក៏កើតជំងឺយើងក៏កើតដោយសារតែកត្តារាងកាយដោយសារកត្តាសង្គមនិងដោយសារកត្តាផ្លូវចិត្តរបស់យើងនឹងឯងដែលធ្វើឲ្យខ្លួនយើងនឹងទៅជាមានជំងឺដូច្នេះនៅពេលដែលប៉ះពាល់គឺវាប៉ះពាល់ដូចគ្នាជាមួយនឹងកត្តាដែលបង្កឲ្យយើងឈឺចឹងដែរបញ្ហាសង្គមនៅពេលដែលយើងឈឺដោយករណីសិក្សាមិញមួយនេះនៅពេលដែលគាត់មានបញ្ហាផ្លូវចិត្តគាត់មានការមិនចុះទ្រង់ក្នុងក្រុមគ្រួសារគាត់ដែរចាប់ផ្ដើមពីខ្លួនគាត់ទៅគឺគាត់មួម៉ៅនេះជាសញ្ញារបស់ខ្លួនគាត់ហ្នឹងមួម៉ៅទៅពេលគាត់មួម៉ៅទៅគាត់ប៉ះទង្គិចដល់អ្នកដទៃចិត្តជំនាញគាត់ហ្នឹងដំបូងគាត់គឺសមាជិកក្រុមគ្រួសារគាត់ហ្នឹងហើយមិនចុះសម្រុងក្នុងក្រុមគ្រួសារនៅពេលដែលគាត់មានជំងឺផ្លូវចិត្តគាត់អាចនឹងចំណាយខកខានអត់បានទៅរស់ស៊ីគាត់ដេកមិនលក់គាត់បាយមិនបានអីចឹងជាដើមគាត់ខកខានអត់បានទៅរកចំណូលអញ្ចឹងភាពក្រីក្រវាធ្លាក់ចុះបញ្ហាហ្នឹងវាវិលមកវិញធ្វើឲ្យសង្គមក្រុមគ្រួសាររបស់គាត់ហ្នឹងមានបញ្ហាឡើងវិញហើយបើសិនជាដូចគ្នាអញ្ចឹងច្រើនគ្នាក្នុងច្រើនគ្រួសារទៅវាអាចភូមិទាំងមួយមានបញ្ហាបើភូមិទាំងមួយអញ្ចឹងមានផលប៉ះពាល់អញ្ចឹងដូចគ្នាអាចទៅឃុំអាចទៅស្រុកអាចទៅប្រទេសមានបញ្ហាអញ្ចឹងផលប៉ះពាល់ពីបញ្ហាផ្លូវចិត្តនឹងបណ្ដាលចេញពីបញ្ហាផ្លូវចិត្តរបស់បុគ្គលអាចឈានទៅដល់ប៉ះពាល់ទៅដល់ផ្លូវសង្គមអាហ្នឹងផ្លូវសង្គមនៃរាងកាយរបស់គាត់នៅពេលដែលគាត់មានការលំបាកម្ដងម្ដងរាងកាយរបស់គាត់បាត់តុល្យភាពដែរគាត់គេងអត់លក់ធ្លាក់ខ្លួនចុះកលោអីអញ្ចឹងទៅឬក៏អ្នកខ្លះបាក់ចិត្តកាន់តែខ្លាំងញ៉ាំកាន់តែច្រើនលែងខ្វល់អីគិតតែពីញ៉ាំដើម្បីឲ្យធូរអារម្មណ៍គិតខំពីញ៉ាំប៉ុន្តែគាត់អាចឡើងគីឡូទៅវិញអ្នកខ្លះបាក់ចិត្តឡើងគីឡូប៉ុន្តែភាគតិចឯងភាគច្រើនទៅបាក់ចិត្តគឺគីឡូចុះសុខភាពរាងកាយជួនកាលគាត់លែងសូវខ្វល់គិតគូររឿងញ៉ាំអត់បានទៀងទាត់យូរយូរទៅគឺមានជំងឺក្រពះមួយទៀតគាត់ញ៉ាំអាហារមិនបានអនាម័យស្អាតបានល្អគេងអត់បានគ្រប់គ្រាន់ការទប់ទល់ជាមួយនឹងជំងឺទប់ទល់ជាមួយមេរោគអាចថយចុះគាត់អាចនឹងងាយនឹងកើតជាជំងឺឆ្លងផ្សេងៗទៀតជាងទៀតដែរដូច្នេះយន្តការនឹងប្រតិបត្តិគ្នាមិនអាចកាត់ផ្តាច់ចេញពីគ្នាបាននេះផលប៉ះពាល់មានសរុបមកគឺផលប៉ះពាល់លើរាងកាយរបស់ខ្លួនឯងផ្ទាល់ផលប៉ះពាល់ទៅលើសង្គមនៅជុំវិញខ្លួនទៀតផងនៅពេលដែលគាត់មានជំងឺផ្លូវចិត្តហើយបញ្ហាទាំងអស់នឹងវារឹតតែដាក់បន្ទុកឲ្យជំងឺផ្លូវចិត្តគាត់រឹតតែឈឺកាន់តែធ្ងន់ទៅទៀតបាទចា៎អញ្ចឹងតាមរយៈបញ្ហាដែលលោកវិជ្ជបណ្ឌិតបានលើកឡើងកន្លងមកហ្នឹងតើយើងមានវិធីណាដើម្បីព្យាបាលនៅបញ្ហាហ្នឹងទាំងអស់ណែទេចា៎តាមរយៈយើងឃើញយើងរឺយល់អំពីហេតុផលដែលធ្វើឲ្យបុគ្គលម្នាក់អាចឈឺបានហ្នឹងវាឆ្លុះបញ្ចាំងអំពីកត្តាផ្សេងទៀតដែលយើងជួយគាត់យ៉ាងណាការដែលជួយបុគ្គលម្នាក់ដែលមានជំងឺផ្លូវចិត្តវាមាន3យ៉ាងចឹងដែរវាមានជួយផ្ទាល់ទៅលើបុគ្គលតាមរយៈថ្នាំដោយថ្នាំហ្នឹងវាទៅធ្វើការនៅក្នុងរាងកាយរបស់គាត់ទៅមិនឲ្យរាងកាយរបស់គាត់បានធូរស្រាលពីការលំបាករាងក្នុងរាងកាយប៉ុន្តែมันគ្រប់គ្រាន់ទេយើងត្រូវការការជួយខាងផ្នែកសង្គមទៀតព្រោះ
ងឺរបស់គាត់ពាក់ព័ន្ធជាមួយនឹងការគ្រប់គ្រងពីសង្គមកង្វះការគ្រប់គ្រងពីសង្គមធ្វើឲ្យគាត់ឈឺជួនកាលសង្គមនឹងឲ្យបង្កលក្ខណៈឲ្យគាត់ឈឺដូច្នេះបើយើងព្យាបាលតែគាត់តែយើងអត់ព្យាបាលខាងសង្គមផងវាអត់បានគ្រប់ជ្រុងជ្រោយហើយជំងឺនឹងអាចនឹងលបទៅលបមកទីផងហើយទន្ទឹមនឹងយើងព្យាបាលខាងសង្គមក៏យើងត្រូវរៀបរយធ្វើយ៉ាងម៉េចឲ្យរាងកាយរបស់គាត់មាំទាំដែរដើម្បីទប់ទល់ជាមួយនឹងជំងឺប្រចាំរបស់គាត់បានត្រូវគាត់ថែរក្សាខ្លួនឲ្យបានទៀងទាត់ណាគេងឲ្យបានគ្រប់គ្រាន់ត្រូវញ៉ាំឲ្យបានគ្រប់គ្រាន់ត្រូវមានការផ្លាស់ប្ដូរបរិយាកាសក្នុងការរស់នៅនឹងឲ្យបានគ្រប់គ្រាន់ផងដែរទើបធានាឲ្យអារម្មណ៍របស់គាត់នឹងបានធូរស្រាលមកវិញធ្វើបើតែថ្នាំអាចជួយគាត់លឿនព្រោះថ្នាំសកម្មភាពវាតកន្លះម៉ោងទៅមួយម៉ោងវាចាប់ដើមធ្វើការប៉ុន្តែវាមិននៅក្នុងខ្លួនយើងយូរទេធានានិរន្តរភាពឲ្យការព្យាបាលគឺត្រូវមានកត្តាពីរផ្សេងទៀតចូលរួមគឺកត្តាចិត្តសាស្ត្រមួយទៀតនិងកត្តាសង្គមសាស្ត្រមួយទៀតហើយកត្តាចិត្តសាស្ត្រនេះត្រូវការការនិយាយជាមួយអ្នកជំនាញហើយកត្តាសង្គមសាស្ត្រនេះត្រូវការការគ្រប់គ្រងពីអ្នកនៅជំនាញខ្លួនគាត់ក្នុងនោះដំបូងបំផុតគឺក្រុមគ្រួសារគាត់ដែរហើយលើកពីនឹងមកទៀតគឺមានរដ្ឋអំណាចមូលដ្ឋានមានអ្នកទទួលខុសត្រូវក្នុងផ្នែកសង្គមផ្សេងផ្សេងទៀតបាទចា៎អញ្ចឹងនៅយើងឃើញថាមានការព្យាបាលជាលក្ខណៈទូទៅចំពោះអ្នកដែលមានបញ្ហាផ្លូវចិត្តចុះចំណែកឯខាងសកម្មជនវិញបើសិនជាគាត់មានបញ្ហាផ្លូវចិត្តអញ្ចឹងតើយើងមានលក្ខណៈពិសេសណាមួយសម្រាប់ព្យាបាលបញ្ហាផ្លូវចិត្តនឹងដែរទេចា៎លក្ខណៈពិសេសសម្រាប់សកម្មជនសិទ្ធិមនុស្សគឺគាត់មុខការរបស់គាត់ការប្រកបកិច្ចការរបស់គាត់នឹងគឺប្រឈមមុខជាមួយនឹងការមិនសប្បាយចិត្តដូចខ្ញុំបានជម្រាបខាងដើមអញ្ចឹងវាតកតងទៅនឹងអវ័យដែលមនុស្សចង់បានហើយនឹងអវ័យដែលមិនអាចឬក៏ថាមិនទាន់ទទួលបានក្នុងនាមជាសកម្មជនសិទ្ធិមនុស្សគឺតែងទាមទារចង់បានសិទ្ធិមនុស្សក្នុងទំហំឬក៏ក្នុងកម្រិតណាមួយដែលអាចនឹងពេលខ្លះទទួលអត់ទាន់បានការទទួលការចង់បានហើយនឹងការទទួលមិនបានតាមការចង់បាននោះហើយបង្កើតបានទៅជាចំនួនក្នុងនោះខ្ញុំនិយាយពីរយ៉ាងគឺចំនួននៅក្នុងខ្លួនបុគ្គលនិងមួយទៀតចំនួនក្រៅខ្លួនបុគ្គលចំនួនក្នុងខ្លួនបុគ្គលឧបមាថាយើងទំហំដែលយើងចង់បានធំប៉ុន្តែដល់យើងអត់ទទួលបានតាមដែលយើងចង់បានធ្វើឲ្យយើងនៅមិនសនុកប្រតិកម្មក្នុងរាងកាយរបស់យើងនៅមិនសនុកទៅជាដេកមិនលក់ទៅជាបាយមិនបានទៅជាញ័រដើមទ្រូងទៅជាចុកឈឺក្នុងរាងកាយទៅជាអាហាររំលាយមិនបានទៀងទាត់អីចឹងជាដើមខ្ញុំវាមានច្រើនយ៉ាងទៀតប៉ុន្តែខ្ញុំឧទាហរណ៍ខ្លះៗថារាងកាយរបស់ខ្លួនយើងនៅពេលដែលយើងចាប់ផ្ដើមមានចំនួននៅក្នុងខ្លួនយើងគឺរាងកាយរបស់យើងនឹងដើរខុសធម្មតាបើយើងបណ្ដោយទុកឲ្យការដើរខុសធម្មតានៅក្នុងរាងកាយនឹងយូរបន្តិចទៅយើងនឹងមានជំងឺក្រពះជំងឺជាក់លាក់ណាមួយដូចជាជំងឺក្រពះដូចជាអាចទៅជាជំងឺលើសឈាមឬក៏អាចញ៉ាំអត់បានត្រឹមត្រូវអីចឹងទៅជំងឺខ្វះចំណីអាហារអីចឹងជាដើមខ្ញុំឧទាហរណ៍នេះជំនួសនៅក្នុងខ្លួនគាត់ការដែលគាត់ចង់បានលើសពីអ្វីដែលគាត់ទទួលបានធ្វើឲ្យគាត់នៅមិនសនុកពេលហ្នឹងបង្កើតបានទៅជាបញ្ហាជំនួសក្រៅខ្លួនណាទៅជាបង្កហឹង្សាជាមួយអ្នកដទៃឬក៏បង្កើតឲ្យមានទំនាស់រវាងបុគ្គលនិងបុគ្គលឬក៏បុគ្គលនិងស្ថាប័នឬក៏បុគ្គលជាមួយនឹងអ្នកនៅជំនួសខ្លួនទាំងអស់ណាជំនួសហ្នឹងបើយើងគិតទៅវាលហូតទៅដល់ផ្លូវច្បាប់អីហូហែអញ្ចឹងទៀតនេះយើងឃើញហើយថាក្នុងស្ថានភាពជាក់លាក់របស់សកម្មសិទ្ធិមនុស្សសិទ្ធិមនុស្សហ្នឹងគឺមានទ្រង់ទ្រាយពីរយ៉ាងគឺចំនួននៅក្នុងខ្លួនគាត់និងចំនួននៅក្រៅខ្លួនគាត់រីឯការព្យាបាលយើងត្រូវគិតអំពីពពោះ
បើយើងអាចដកចំនួនក្រៅខ្លួនយើងបានមានន័យថាយើងជប់តវ៉ាខ្ញុំឧទាហរណ៍ប៉ុន្តែសេចក្តីចង់បានរបស់សកម្មជនគឺមិនអាចថាជប់ការតវ៉ានេះយើងដកចេញអត់បានទេអាហ្នឹងអញ្ចឹងមានតែជ្រុងមកខាងទៀតទេគឺយើងបង្កើនសមត្ថភាពខ្លួនយើងកុំឲ្យចំនួននៅក្នុងខ្លួនយើងនឹងខ្លាំងពេកធ្វើឲ្យខ្លួនយើងបាត់សមត្ថភាពនៅក្នុងការដោះស្រាយបញ្ហាក្រៅខ្លួនទៅវិញក្នុងនោះខ្ញុំឧទាហរណ៍បើយើងបង្កើតមានបញ្ហាហើយសមត្ថភាពរបស់យើងអន់ខ្សោយខ្លួនយើងនឹងធ្លាក់ខ្លួនទៅជាឈឺតែកាលណាយើងឈឺយើងហិតបាត់សមត្ថភាពក្នុងការធ្វើឲ្យបានសម្រេចនៅការចង់បានរបស់ខ្លួនហ្នឹងហើយអញ្ចឹងដើម្បីបង្កើនសមត្ថភាពនោះក្នុងនោះខ្លួនមានរាប់តាំងពីការថែទាំសុខភាពរាងកាយយើងឲ្យបានមាំទាំញ៉ាំឲ្យឆ្អែតញ៉ាំឲ្យគ្រប់គ្រាន់គេងឲ្យបានល្អអីចឹងជាដើមមួយទៀតគឺយើងថែទាំសុខភាពផ្លូវចិត្តគឺយើងត្រូវថែទាំអារម្មណ៍របស់យើងនៅពេលដែលយើងតានតឹងយើងត្រូវស្គាល់ថាស្ថានភាពតានតឹងបែបណាដែលយើងត្រូវរកការជួយក្នុងនោះមានតាំងពីការជួយដោយខ្លួនឯងមានតាំងពីការជួយដោយក្រុមសហការីរបស់ខ្លួនហើយនឹងមានតាំងពីការជួយដោយអ្នកជំនាញតាមដែលខ្ញុំដឹងដោយសារតែខ្ញុំជាទីប្រឹក្សាបច្ចេកទេសរបស់អង្គការ TPO ផងអង្គការ TPO បានបង្កើតឧបករណ៍មួយគេហៅជំនួយសង្គ្រោះផ្លូវចិត្តសង្គ្រោះបន្ទាន់ខាងផ្លូវចិត្តដែលយើងប្រើពាក្យបច្ចេកទេសជាអង់គ្លេសហ្នឹងគេថា Mental Health First Aid គឺជំនួយបឋមសុខភាពផ្លូវចិត្តជាសិភៅដែលគេផលិតឡើងហើយអ្នកធម្មតាអាចនឹងយកមកអានដើម្បីបង្កើនសមត្ថភាពខ្លួនយើងយ៉ាងហោចណាស់ក៏ជាមគ្គុទ្ទេសក៍នាំផ្លូវថាបើសិនជាយើងមានការតានតឹងផ្លូវចិត្តក្រៅពីយើងអាចជួយខ្លួនឯងបានតើអ្នកណាខ្លះទៀតអាចជួយយើងបានដើម្បីឲ្យខ្លួនយើងនឹងបានមាំទាំហើយយើងធ្វើកិច្ចការប្រកបកិច្ចការសម្រាប់ដល់គោលដៅរបស់យើងបាទចា៎អញ្ចឹងនេះខ្ញុំក៏ចង់ឲ្យលោកសាស្ត្រាចារ្យជួយបង្ហាញនៅយោបល់ឬក៏ជាអនុសាសន៍ខ្លីៗដើម្បីចែកជូនទៅខាងសកម្មជនសិទ្ធិមនុស្សដើម្បីឲ្យគាត់ចេះរក្សាកុំឲ្យមានបញ្ហាផ្លូវចិត្តនឹងចាចេះការពារខ្លួនកុំឲ្យមានបញ្ហាផ្លូវចិត្តនឹងចាដោយសារពេលខ្លីយើងអត់បានរៀបរាប់អំពីប្រភេទនៃជំងឺផ្លូវចិត្តប៉ុន្តែយ៉ាងហោចណាស់ហើយយើងឃើញជំរងឬក៏ទ្រង់ទ្រាយនៃជំងឺផ្លូវចិត្តដែលប្រឈមជាមួយនឹងសកម្មជនសិទ្ធិមនុស្សគឺក្នុងនោះគឺការតានតឹងចិត្តនេះឯងបាទដូច្នេះជាអនុសាសន៍បើគាត់មានការតានតឹងចិត្តគាត់អាចស្វែងរកវិធីជួយខ្លួនឯងនិងសហការីដែលនៅជិតខ្លួនជួយគាត់បើលើសពីសមត្ថភាពដែលគាត់អាចគ្រប់គ្រងបានគាត់អាចស្វែងទៅរកសេវាព្យាបាលដោយអ្នកជំនាញឯកទេសដែលក្នុងនោះនៅមាននៅតាមមន្ទីរពេទ្យរដ្ឋបើនៅក្នុងទីក្រុងភ្នំពេញនេះយើងមានមន្ទីរពេទ្យមិត្តភាពផ្នែកសុខាភិបាលក៏មានយើងមានមន្ទីរពេទ្យប្រកបសមៈក៏មានយើងក៏មានមណ្ឌលសុខភាពឬក៏មន្ទីរពេទ្យបង្អែករាជធានីក៏មានសេវាព្យាបាលជំងឺផ្លូវចិត្តដែរហើយនឹងមានមណ្ឌលសុខភាពមួយចំនួនជុំវិញរាជធានីហ្នឹងអាចបានទទួលការបណ្ដុះបណ្ដាលក្នុងការព្យាបាលជំងឺផ្លូវចិត្តខ្លះខ្លះដោយឡែកអង្គការ TPO ក៏ទទួលសេវាកម្មព្យាបាលជំងឺផ្លូវចិត្តដែរហើយនៅតាមបណ្ដាខេត្តក៏មានសេវាព្យាបាលជំងឺផ្លូវចិត្តនៅតាមបណ្ដាមន្ទីរពេទ្យបង្អែកខេត្តស្ទើរតែទូទាំងប្រទេសទៅហើយបាទចា៎អញ្ចឹងតើគាត់អាចមានវិធីណាមួយដើម្បីជួយខ្លួនឯងមុននឹងទៅតាមខ្ញុំមិនអាចរៀបរាប់បានក្នុងពេលខ្លីប៉ុន្តែខ្ញុំឲ្យអនុសាសន៍ថាព្យាយាមតាក់ទងរកឯកសារពីអង្គការ TPO ដែលគេបានបង្កើតឡើងអំពីកិច្ចសង្គ្រោះបន្ទាន់ខាងផ្នែកសុខភាពផ្លូវចិត្ត Mental Health First Aid គឺជាកញ្ចប់ឯកសារមួយដែលអាចយើងយកមកអានខ្លួនឯងបានឬមួយក៏យើងអាចតាក់ទងជាស្ថាប័នតែម្ដងអង្គការ TPO អាចជួយបណ្ដុះបណ្ដាលជំនាញជួយខ្លួនឯងខ្លះៗបាទ
ចា៎ដោយសារតែកម្មវិធីរបស់យើងបានឈានដល់ទីបញ្ចប់នាងខ្ញុំក៏សូមអរគុណវិក្មិនដែលបានចំណាយពេលវេលានៅមានតម្លៃចូលរួមក្នុងកម្មវិធីសិទ្ធិមនុស្សកម្ពុជាហើយនាងខ្ញុំក៏សូមអរគុណដល់ប្រិយមិត្តដែលបានតាមដានក៏ដូចជាបានខលចូលនៅក្នុងកម្មវិធីសុខសិទ្ធិមនុស្សថ្ងៃនេះផងដែរហើយសូមជូនពរលោកអ្នកជួបតែសេចក្តីសុខគ្រប់ពេលវេលានាងខ្ញុំរួមជាមួយវិក្មិននិងសហការីសូមអរគុណសូមជម្រាបលាកម្មវិធីវិទ្យុសិទ្ធិមនុស្សកម្ពុជានឹងចាក់ផ្សាយឡើងវិញឬចូលតាមរយៈគេហទំព័រ cchorcambodia.org/podcastkh កម្មវិធីផ្សាយតនៅថ្ងៃប្រហោះទី17ខែកញ្ញាក្នុងរយៈពេល1ម៉ោងនេះនឹងធ្វើការជជែកពិភាក្សាលើប្រធានបទតើអ្វីជាបញ្ហាសុខភាពផ្លូវចិត្តរបស់សកម្មជនសិទ្ធិមនុស្សដែលវាគ្មិនចូលរួមនៅក្នុងថ្ងៃនេះគឺលោកវេជ្ជបណ្ឌិតមុនីសថារាជាទីប្រឹក្សាបច្ចេកទេសរបស់អង្គការចិត្តសង្គមអន្តរវប្បធម៌ហៅកាត់ថា TPO និងជាវេជ្ជបណ្ឌិតឯកទេសជំងឺផ្លូវចិត្តនៅមន្ទីរពេទ្យព្រះកុសុមៈផងដែរចាសសូមជម្រាបសួរបាទជម្រាបសួរប្រសិនបើប្រិយមិត្តចង់ចូលរួមបញ្ចេញមតិឬសួរជាសំណួរមកកាន់វាគ្មិនក្នុងកម្មវិធីយើងថ្ងៃនេះលោកអ្នកអាចហៅមកកាន់តាមរយៈទូរស័ព្ទចំនួន3ខ្សែ0660609820017លោកអ្នកក៏អាចសួរជាសំណួរនៅពេលដែលយើងកំពុងផ្សាយផងដែរតាមរយៈគេហទំព័រ Facebook The Cambodian Center for Human Rights ឬដើម្បីចូលទៅកាន់គេហទំព័ររបស់យើង cchorcambodia.org/khmer/radio ក៏បានលោកអ្នកនាងអាចស្ដាប់សម្លេងផ្ទាល់បានតាមរយៈគេហទំព័ររបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា cchorcambodia.org/khmer/radio ហើយលោកអ្នកដែលជាពលរដ្ឋរស់នៅសហរដ្ឋអាមេរិកក៏អាចស្ដាប់វិទ្យុសិទ្ធិមនុស្សកម្ពុជាតាមរយៈការហៅទូរស័ព្ទមកលេខ712-432-32-10ដោយឥតគិតថ្លៃលោកអ្នកនាងស្ដាប់ជាទីមេត្រីយើងដឹងហើយថាសុខភាពផ្លូវចិត្តពិតជាមានសារៈសំខាន់ណាស់សម្រាប់មនុស្សគ្រប់រូបបើសុខភាពផ្លូវចិត្តយើងល្អនោះការប្រកបរបរនិងការរស់នៅនឹងប្រកបដោយសុខុមាលភាពដោយឡែកងាកមកមើលសកម្មជនសិទ្ធិនោះវិញដែលយើងតែងតែឃើញសកម្មភាពតវ៉ា